ៃឆាំងសទ្ធមមសវណ្ណង កៃឆោពុទ្ធានុមុបាទោ បានសេចក្តីថាការកើតមកជាមនុស្សជាការក្រ ការកើតមកជាមនុស្សហើយមានជីវិតរស់នៅជាការក្រទៀតការកើតមកជាមនុស្សហើយនឹងក្របានស្ដាប់ពធរនឹងក៏ក្រទៅទៀតហើយការដែលក្រជាងនេះទៅទៀតគឺការបានត្រាស់ជាប្រពុតនឹងក៏រត់តែក្រក៏ប៉ុន្តែឥឡូវញាតញោមសត្វតអ្នកមានទាំងអស់ព្រោះទី1ញោមបានកើតមកជាមនុស្សកើតមកហើយទី2ញាតញោមមានអាយុជីវិតរស់នៅក៏មានហើយដែរទី3ញាតញោមបានស្ដាប់នៅធម៌របស់អ្នកប្រាជ្ញរបស់ព្រះសម្មាសម្ពុទ្ធក៏បានស្ដាប់ហើយចំណែកទី4គឺញាតញោមបានកើតទាន់ព្រះពុទ្ធក៏បានកើតហើយដែរទោះបីព្រះអង្គបរិនិព្វានទៅមែនក៏ប៉ុន្តែធម៌វិន័យរបស់ព្រះអង្គនៅមានពិតប្រាកដកាលដែលព្រះអង្គបរិនិព្វានទៅបានផ្ដាំនឹងអនន្តថាធម៌វិន័យទាំង 84,000 ជាគ្រូជាសាស្ត្រាចារ្យរបស់អ្នកឥឡូវខ្ញុំកណាដឹងថាការត្រាស់ជាប្រពុតជាការក្រហើយក៏ប៉ុន្តែក្នុងភេតកម្មនេះមានប្រពុតត្រាស់ដឹងឡើងក្នុងលោកហើយអញ្ចឹងខ្ញុំកណាឆ្ងល់តើប្រពុតដែលត្រាស់ឡើងក្នុងស្រុកមនុស្សហ្នឹងអនុថែតើត្រាស់ឡើងដើម្បីអីដែរអនុថែសុំវិសាជនីតលទៅសួរព្រះបានដឹងខ្ញុំកណាមិនមែនព្រះទេព្រះអង្គត្រាស់ដឹងឡើងដើម្បីអីប៉ុន្តែតាមការសិក្សាមើលទៅឯចេះមនុស្សលោកញោមអើយបើយើងចាត់ទុកថាខ្លួនយើងនឹងងើបឈរឲ្យផុតមេឃបន្តិចទៅកដាលមេឃទៅសម្លឹងមកយើងនឹងឃើញថាផែនដីទាំងមូលនេះគឺជាដុំដីមួយផ្ទាំងដែលយើងទាំងអស់គ្នាកំពុងតែជីកហោះកាត់មេឃហើយកលែកទៅលើមេឃឃើញផ្កាយព្រោងព្រាតនឹងគឺភពដតីនឹងមានច្រើនរាប់មិនអស់មិនទាន់មានអ្នកប្រាជ្ញវិទ្យាសាស្ត្រឯណានេះមួយទៅដល់ត្រើយមកខាងទៀតនៃមេឃនោះទេមានតែពាក្យពោលថាកាឡាក់ស៊ីនៅក្នុងលំហនេះมันអាចគណនាបានបើគេឆ្លោះកៅយឹតពីកន្លែងដែលយើងឃើញច្រើនតទៅទៀតនៅតែឃើញអញ្ចឹងទៀតអីចឹងភពទាំងអស់នៅក្នុងលំហហ្នឹងមានភពខ្លះមានមនុស្សកើតដោយឡែកភពយើងនេះក៏មានមនុស្សកើតដែរគឺភពផែនដីឯមនុស្សកើតឡើងមកហ្នឹងវាខុសពីសត្វខុសត្រង់ថាមនុស្សហ្នឹងមានចិត្តឧត្តមគតិលើសពីសត្វជាពិសេសមានមហិច្ឆតាលោភលន់មហិច្ឆតាចង់បានចង់មានចង់លោយចង់ក្រាន់បើចង់ឲ្យគេសរសើរចង់លើសគេកាលណាបើមានចំណងតណ្ហានៅក្នុងខ្លួនហើយតណ្ហានឹងដឹកនាំសត្វនោះឲ្យធ្វើនៅអំពើផ្ដេសផ្ដាសដែលយើងហៅថាមហាអច្ឆតាមហិច្ឆតាគឺសេចក្តីប្រាថ្នាធំហេតុនេះគោលបំណងមនុស្សមិនដូចគ្នាអញ្ចឹងបានប្រពុតនឹងត្រង់សំដែងនោះយើងឃើញថាមាន5ប្រភេទឬក៏4ប្រភេទមនុស្សសាក់មនុស្សសោមនុស្សធម្មតាបានន័យថាមនុស្សរស់នៅមានធម៌សម្រាប់មនុស្សជាតិក្រោយកើតជាមនុស្សទៀតមនុស្សសតិរេឆាណោរូបរាងកាយជាមនុស្សមានចិត្តគំនិតដូចជាសត្វទេរេឆាណអនាគតទៅមុខក៏ទៅកើតជាទេរេឆាណហើយមួយទៀតគេហៅថាមនុស្សសពេតោមនុស្សដូចប្រែតមនុស្សនឹងឯងរូបរាងកាយជាមនុស្សក៏ប៉ុន្តែប្រព្រឹត្តអំពើអាក្រក់មុខក៏ទៅកើតជាប្រែតឯមនុស្សមួយទៀតមនុស្សសទេវោមនុស្សរូបមានរូបរាងកាយជាមនុស្សមានចិត្តដូចទេវតាចេះជួយសណ្ដោសប្រោសប្រណីអភ័យទោសដល់ជនកំសត់ទុរគតគ្រោះទុរភិក្ខទឹកចំនួនសង្គ្រាមចម្បាំងរាំងជលខ្វះខាតខ្វាត់ខ្សោយហើយចឹងទៅបែងចែករំលែកធនធានដែលមានបានជាលុយជាកាក់ជាប្រាក់ជាកាសអាហារនំចំណីត្រីសាច់សពុតអាវសាលស្បៃបច្ច័យលុយកាក់ប្រាក់កាសឬក៏សិភៅបិចសខោបកឧបករណ៍សម្រាប់សិក្សារៀនសូត្រជាដើមបកលបែបនេះមានសិលៈចាក្យបញ្ញានៅក្នុងខ្លួនគេហៅថាមនុស្សទេវោមុខតកើតជាទេវតាដោយសារមនុស្សមានធម៌មិនដូចគ្នាកាលបើលោភៈទោសៈមោហៈកើតឡើងចម្រើនឡើងមនុស្សទាំងនោះនឹងអាចធ្វើអំពើអាក្រក់ពីព្រោះស្បៃអវិជ្ជានឹងគ្របបិទបាំងមនុស្សដោយខ្លីទៅពីដើមកើតមកមិនដឹងតែធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អីផងឲ្យតែចង់ឈ្នះតែដើមញោមណាឲ្យតែចង់មានចង់បានត្រូវវាយៗត្រូវតែដើមតែដើមត្រូវយោយោអញ្ចឹងបើកុំតែបានប្រពុតសាសនាទេសំដែងតែធ្វើឲ្យចេះបាបចុះបាបកុំយងមិនដឹងថាម៉ែឪឯងមានគុណផងបានប្រពុតនឹងត្រង់អាណិតអសោសត្វខំកសាងបារមីដើម្បីត្រាស់ដឹងមកជួយបំភ្លឺស្រោចស្រង់សត្វឲ្យស្វាងចេញពីស្បែកអវិជ្ជាឲ្យដឹងពីពិធីដែលអ្នកវិជ្ជាសាស្ត្រគេរកមិនឃើញពេលព្រោះកំហើញក្នុងលោកនេះ
មានរូបធម៌និងនាមធម៌រូបធម៌សំដៅទៅលើរូបធាតុមានធាតុគីមីជាង108ជាដើមនោះគេរកឃើញគេយកមកផ្សែមកផ្សំបង្កើតជាគ្រឿងវត្ថុមញ្ញេទូរទស្សន៍ឧបករណ៍ប្រើប្រាស់អានឹងរូបធាតុអែវិញ្ញាណធាតុចិត្តចិត្តវិញ្ញាណឯនោះគេមិនអាចរកឃើញទេហើយចឹងមនុស្សយើងទោះបីមានបានប៉ុណ្ណាក៏ចេះយំក៏ចេះសោកដែរប៉ុន្តែគេមិនចាប់អារម្មណ៍ទេគេច្រើនតែបំពន់ចំណៃដល់រូបរាងកាយគេមិនសូវបំពន់ដល់ចំណៃផ្លូវចិត្តទេញោមណាញោមក៏បីឧបធម្មសំភារៈផ្គត់ផ្គង់ផ្លូវកាយផងផ្លូវចិត្តផងអាសំភារៈផ្គត់ផ្គង់ផ្លូវកាយនឹងវាមានតាំងតែពីឡានម៉ូតូសិក្លូឡុងតាសាវ៉ាសុយសគីកាមរីតូយតាលុចស៊ីប៉ាសេរ៉ូអាហាំមឺអីចឹងទៅឬក៏ថារបស់របរទំនើបណាតាន់សម័យទៅយើងនឹងឆ្លាញ់ពេញចិត្តអានឹងវាយកមកផ្គាប់ចិត្តនឹងដើម្បីរូបរាងកាយយើងជិះទៅនឹងឲ្យវាខូចឲ្យវាលុយឲ្យវាហឺឲ្យវាហាប៉ុន្តែផ្លេចគិតចំណៃផ្លូវចិត្តដល់ថ្ងៃណាមួយកើតទុកចេះយំលើឡង់គ្រីសើបានដែរតោះណាញោមឃើញដែរហើយចឹងហើយតាល់តែមានចិត្តណាមកជួយដឹកនាំឯរឿងចិត្តនេះអ្នកវិទ្យាសាស្ត្រគេមិនសូវរកឃើញបានពុទ្ធនឹងឯងក៏ជាអ្នកវិទ្យាសាស្ត្រជំនាន់នោះដែរប៉ុន្តែវិទ្យាសាស្ត្ររបស់ព្រះអង្គនឹងវិទ្យាសាស្ត្រទូទៅទាំងមនុស្សទាំងទេវតាត្រូវគោរពបប្រតិបត្តិតាមព្រះអង្គរកឃើញវិធីដើរឲ្យបានសុខចេះរស់សុខនៅក្នុងសង្គមមនុស្សសង្គមគ្រួសារចេះគោរពចាស់ទុំបងប្អូនជួយសណ្ដោងសត្វឲ្យចេញផុតពីទុក្ខពីទោសដើម្បីបានទៅកើតក្នុងពិភពដ៏ទីមានឋានសួគ៌ជាដើមណែព្រះអង្គអនិច្ចសត្វអញ្ចឹងបានព្រះអង្គចេះតែមកត្រាស់នោះអានេះខ្ញុំកណាឆ្លើយទៅទេព្រះគ្រូត្បូងថ្មអើយមិនដឹងត្រូវមិនដឹងខុសទេសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែដោយសារព្រះអង្គអនិច្ចសត្វហើយអញ្ចឹងព្រះអង្គអនិច្ចសត្វតើចង់ឲ្យសត្វនឹងបាននៅអ្វីដែរអនុថែសូមឆ្លើយចង់ឲ្យសត្វបាននៅសេចក្តីសុខណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយត្រូវចំកន្លែងខ្ញុំកណាឆ្ងល់ទៅទៀតអនុថែថាព្រះអង្គចង់ឲ្យសត្វបានសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងខ្ញុំកណាសួរទៀតខ្ញុំកណាសួរថាដើម្បីឲ្យបានសេចក្តីសុខសេចក្តីចម្រើននឹងតើមនុស្សនឹងត្រូវធ្វើដូចម្តេចដែរនោះថែសុំវិសាជនីត្រូវតែធ្វើតាមវិធីស្វែងរកសេចក្តីសុខនឹងទៅណាអង្គម្ចាស់សុំជ្រាបសាធុវិធីស្វែងរកសេចក្តីសុខនឹងតើធ្វើយ៉ាងម៉េចសុំឆ្លើយបើតាមការពិតមើលទៅទីពឹងដែលអាត្មាបញ្ជាក់មិញចឹងទីពឹងមួយសម្រាប់ផ្លូវកាយទីពឹងមួយសម្រាប់ផ្លូវចិត្តហើយតើបានសុខទាំងកាយវាសប្បាយទាំងចិត្តវាអត់ຕົកសោករោគវិបត្តិជាប់ជំពាក់សម្បត្តិធនធាននោះក៏វាច្រើនអាណៈកត្តាស័ព្ទយោស័កហ្នឹងក៏វាចេះតែល្បីសោះសាយទៅដែរបើអញ្ចឹងហើយសេចក្តីសុខនិងសេចក្តីចម្រើនកើតឡើងព្រោះមនុស្សស្វែងរកទីពឹងអញ្ចឹងដើម្បីចង់បានសុខបានចម្រើនត្រូវរកទីពឹងណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយតែមិនទាន់ច្បាស់ថាមនុស្សចង់បានសុខស្វែងរកទីពឹងហើយអញ្ចឹងខ្ញុំកណាសួរថាទីពឹងនោះមានប្រមាណអ្វីខ្លះសូមឆ្លើយទីពឹងមានប្រមាណទៀតញោមណាបកែដេញណាដេញមកទៀតហ่ะទីពឹងនឹងមាន3ទី1គឺទីពឹងខាងដើមទី2ទីពឹងកដាលទី3ទីពឹងខាងចុងកតុយសូមនិមន្តជ្រាបសាធុទីពឹងខាងដើមទីពឹងកដាលទីពឹងចុងកតុយហើយស្ដាប់ទៅដូចនៅតំទាន់ជ្រាបចង់ដឹងឲ្យជ្រាបនឹងតលទីពឹងខាងដើមទីពឹងអវ័យកដាលទីពឹងអវ័យចុងកតុយទីពឹងអវ័យសូមវិសាជនីបល័យគេថាអតិសរណៈព្រះថាទីពឹងខាងដើមហុចមួយទៀតទៅគេហៅថាមជ្ឈមៈសរណៈឬក៏ហៅថាមជ្ឈមាសរណៈទីពឹងកណ្ដាលឯទី3គេហៅថាបច្ឆមាសរណៈបច្ឆមៈសរណៈគឺទីពឹងខាងចុងទីពឹងជាទី3ណាញោមណាទីពឹងខាងដើមពឹងម៉ែពឹងឪម្ដាលកូនណាសពថ្ងៃកើតឡើងមកចេះទៅធ្វើស្រែធ្វើចំការធ្វើច្បារធ្វើដំណាំជីកចោកដីដាំខ្លួនឯងនោះទេតែកើតឡើងមកស្រែកងាផុតទៅពីងាទៅមាត់អញ្ជួអញ្ជួឲ្យតែម៉ែឪមិនជួយទេមិនរស់ទេតែក្រែងប្រគូប៉ៃលិនកើតឡើងរស់ខ្លួនឯងមិនដឹងទេបើតាមខ្ញុំកណាដឹងមកក្បួនជីវវិជាកូនមនុស្សយើងតែកើតឡើងមកតែគេមិនចាំមិនរស់ទេហើយចឹងអ្នកអញ្ចឹមណ៎ណាមេដាបៃដាហ្នឹងហើយបើទោះបីម្ដាយបកើតស្លាប់ក៏ម្ដាយអញ្ចឹមហ្នឹងក៏ហៅថាម៉ែបានដែរ
អីចឹងក៏មេត្តាបៃតានឹងហើយអ្នកចិញ្ចឹមអ្នកបច្ចុកអ្នកងូតទឹកងូតភួអូញោមឲ្យយើងជិះពាក់គាត់ច្រើនណាញោមណាបើគិតមែនតើទៅគាត់ងូតទឹកឲ្យយើងមិនដឹងមួយថ្ងៃប្រមាណដងទេហើយមួយអាទិត្យទៅប្រមាណដងឲ្យចុះមួយខែប្រមាណដងតម្រាំយើងចេះងូតទឹកខ្លួនយើងនឹងគាត់ដោះក្អែលឲ្យយើងកន្លែងណាខ្លះទៅញោមដោះខ្ទេចទាំងអស់បោកខោអាវឲ្យទៀតអូយអញ្ចឹងជិះពាក់គាត់ច្រើនណាអញ្ចឹងហើយគាត់ងូតទឹកគាត់ដោះក្អែលគាត់បច្ចុកនំចំណីត្រីសាច់ហើយចឹងទៅដល់បានកូនចេះដើរធំធាត់ទៅទីពឹងកដាលម៉ែឪរុញមកឲ្យរយចំណេះវិជ្ជាជាទីពឹងគឺទីពឹងលើគ្រូអាចារ្យរុញទៅឲ្យប្រគុណម្ចាស់ឲ្យសូមប្រគេនអភិដើមញោមសូមប្រគេនទុកកភ្នែកឲ្យឆ្អឹងយកទៅវិញសាច់ប្រគេននិគុណណាកូននោះភ័យអញ្ញាក់សាច់ខ្លាចគេវាយបែកសាច់អស់គេយកទៅឆ្អឹងទៅវិញតាមពិតភ្នែកនឹងពាកក្នុងសត្រាគេនិយាយថាអនាគតឯភ្នែកឯភ្នែកនឹងគឺពេលខាងមុខឯឆ្អឹងនឹងសសរទ្រូងនៃប្រទេសជាតិចង់និយាយថាឲ្យអនាគតទៅកូននឹងវាខ្លាចជាចំហគ្រួសារជាចំហរបស់ប្រទេសជាតិហើយចឹងត្រង់ថាវាយដំវាយអីអមេញធ្វើឲ្យតកូននឹងខ្លាចជាមនុស្សល្អបានណាហាអីចេះយកមកផ្ញើងលោករៀនសូត្រដល់ទៅសម័យរីកចម្រើនទៅគេមានសាលារៀនរដ្ឋអំណាចក៏ចាត់ចែងទៅក៏បានធូរខ្លះដែរក៏នៅតែមានចាត់ចែងរៀនមកជ្រកកោននឹងវត្តដែរជាក់ស្ដែងភ្នំពេញមិនដែលមិនសូវមានវត្តណាមួយប្រសងច្រើនជាងប្រសក់ទេគឺប្រសងតិចជាងនិស្សិតតែទាំងអស់នៅតែតាមជួយអញ្ចឹងអញ្ចឹងទីពឹងកណ្ដាលគឺទីពឹងដើម្បីរកចំណេះពីព្រោះប្រពុតនឹងហើយត្រង់សម្ដែងរកចំណេះមិនដូចមនុស្សខ្លះជាតែចោតប្រកាន់ថាទេអ្នកបួសពុទ្ធសាសនានឹងមនុស្សខ្ជិលប្រពុតឲ្យមនុស្សខ្ជិលអត់ទេឲ្យរៀនឲ្យសូត្រហើយអ្នកខ្លះថាអើប្រពុតសាសនានាំឲ្យក្រមានប្រពុតឯណានាំឲ្យក្រគិតមើលទៅមើលប្រទេសគេអ្នកមាននឹងគេធ្វើអាម៉េចប្រទេសអ្នកមាននឹងគេកំពុងតែធ្វើដោយទ្រឹស្ដីប្រពុតទេក៏ប៉ុន្តែគ្រាន់តែគេមិនដឹងខ្លួនឯអ្នកក្រមកពីមិនធ្វើតាមព្រះហើយចេះតែប្រពុតត្រង់សំដែងអត់ឲ្យខ្ជិលដាច់ខាតញោមណាមិនមែនព្រះអង្គឲ្យមនុស្សខ្ជិលឯណាព្រះអង្គថាឡាសាសៈកោតោសប៉ាំងបើខ្ជិលជាអូមានចំណេះវិជ្ជាពីណាអាសបាសៈកោតោឋានੰងហើយជាបើអត់មានចំណេះអត់មានចំនួនជួនចំណាញ់ហើយវាបានចំណូលពីណាមកបើអញ្ចឹងអត់បានលុយអត់បានកាក់អត់បានទ្រព្យធនធានហើយបើអត់មានទ្រព្យធនអាឋានៈសៈកោតោមិត្តាំងមានមិត្តឯណាគេរាប់អានមនុស្សយើងបើកាន់តែមានសម្បូរមិត្តកាន់តែច្រើនបើកាន់តែក្រកាន់តែអត់មិត្តដែរអមតសៈកោតោសុខខាងហើយបើអត់មានមិត្តសោះវាបានសុខឯណាញោមអត់ទៅមានសុខទេគេមិនសូវអាចមិនសូវឈ្ងោកអាសុខខសៈកោតោសេវាំងបើអត់មានសុខអត់មានចម្រើនអត់មានមិត្តភ័ក្ដិរាប់អានបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកឯបបួលតែកឋិនអាមិញចាញ់បបួលចូលបនអាមិញបានបបួលមកស្ដាប់ធម៌អាមិញបាននិពានមិនបើកទ្វារឲ្យអ្នកល្ងងទេហើយចឹងទីពឹងកដាលរកចំណេះវិជាដាក់ខ្លួនចំណេះវិជាដាក់ខ្លួនហើយបានស្វែងរកទ្រព្យសម្បត្តិសម្រាប់ផ្គត់ផ្គង់ជីវភាពខ្លួនដល់តែបានទ្រព្យសម្បត្តិហើយដល់ដំណាក់កាលទី3ទីពឹងទី3កុំភ្លេចថាទ្រព្យមានប្រមាណដោយស្លាប់ទៅតែមកក្តាប់មកកាក់មកសេនយកទៅមិនបានផងមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះខ្ទេចទៅកាលខ្លួននៅរស់ទ្រព្យមាននឹងវាគង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូន្យសោះសង្ឃឹមកូនចៅចៅនៅខាងក្រោយបើគេធ្វើបន់ឲ្យនឹងគេឲ្យអាចារ្យហៅទៅឈ្មោះទេមិនបានចូលមកប្រគិនបានចូលមកអត់ទឹះទេបើដាក់បាសក្ដុងចូលមុនគេមកមិនបាច់គេហៅទេហើយបើអញ្ចឹងហើយអញ្ចឹងមិនបានគេចូលទេគ្រឿងមាសគ្រឿងពេជ្រគ្រឿងស្ពាន់តុកថាតែខ្លួនបំរុងនឹងកូនកូនគេថាទ្រព្យគេមិនខ្ចីយកមកដាក់ប្រឡងនេះគេទុកបំរុងចែងចាយចែកគ្នាហេតុដូច្នោះនៃរស់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអាសោចវេទនាណាយំណាអត់មានអ្នកណាជួយកំដរទៅបានទេកូនចៅគេជួយហែហមមកត្រឹមទីប្រជាត្រឹមកន្លែងកប់គេមកវិញអស់ហើយឯងតែឯងទៅហើយតែគ្មានបនកសនដឹងទៅឯណាទេបើអញ្ចឹងប្រយ័ត្នដែរអញ្ចឹងធ្វើបន់ទុកឲ្យហើយក៏មកដូចគេថាបុគ្គលពួកខ្លះគេបបួលលះឲ្យទៅធ្វើបន់ចេះតែប្រកែកចែកថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបន់កឋិននេះទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅញោមណាប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតយកទៅកប់ចោលទៅទេមិនក៏មិនប្រកែកប្រកែកថារវល់ទៀតទៅបុគ្គលបែបនេះហើយគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានតែខ្លួនចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោះស្មានខុសសោះអត់ស្ដាយទៅនោះដែលខ្លួនកើតមកថាជាប់ការងារបង្វែងជ្រោះជ្រឹកអត់គិតស្វែងរកទានសិលភាវនាបើអញ្ចឹងញោមមកត្រូវតែប្រឹងប្រញាប់ធ្វើបន់ឲ្យឆាប់ចាប់ពីពេលនឹងឯងកុំចាំឆ្នាំក្រោយព្រោះកឋិននឹងមិនទៀងទេយូរយូរមានម្ដងមួយឆ្នាំមានម្ដងតែចាំឆ្នាំក្រោយគេលោតែស្លាប់ព្រោះទៅមិនទាន់ដល់កឋិនបានអីសង្ឃឹមទៅញោមបើអញ្ចឹងឯងធ្វើឲ្យហើយធ្វើបន់ឲ្យហើយកុំចាំពេលថ្ងៃស្អែកញោមណាត្រូវតែធ្វើប្រយ័ត្នតែខ្លួនស្លាប់ទៅធ្លាក់នរកជ្រៅរងទុកខ្លោចផ្សារមកកើតជាប្រេតរស់អត់អាហារប្រពន្ធកូនទ្រព្យសម្បត្តិឯណា
ាមកជួយយើងបានដូច្នេះទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនកប់ដុតទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នៅមួយតែប៉ុណ្ណោះអញ្ចឹងមានតែផ្លូវសំបនដោយពេលនឹងអញ្ចឹងទីពឹងចំក្រោយគឺពឹងប្រពុតពឹងបធរពឹងប្រសងគឺពឹងបនកុសលណាអង្គប្រជាប្រគ្រូត្បូងថ្មបបៃលិនសូមនិមន្តតទួលសាធុសាធុទទួលហើយអនុថែតៈខោហោសេឆ្លាតមែនឆ្លោយមកគឺត្រូវហើយអត់មានខ្វះកន្លះកន្លែងណាទេអ្នកដែលទីពឹងប្រពុតទីពឹងចំក្រោយទីពឹងប្រពុតទីពឹងបធរទីពឹងប្រសងដែលយើងឲ្យឈ្មោះថាពុទ្ធបរិស័ទហើយអញ្ចឹងមកដល់កន្លែងនេះអាត្មាភាពក៏សូមបើកវងកញ្ចក់បន្តិចព្រមម្ចាស់ដើមទៀនប្រធានដើមបនគាត់បានសួរដល់តែ4សំណួរឯណោះហើយទាំង4សំណួរនេះហើយសូមឆ្លើយសំណួរគាត់ភ្ជាប់ជាមួយនឹងកថានេះតែម្ដងក្រែងលោញាតញោមខ្លះឯងមុនលោកមកទេសកថាលោកទៅឆ្លើយសំណួរសួរសំណួរឯណាផ្ដេសផ្ដាសប៉ុន្តែតាមការប៉ិតគាត់មានចងល់ឆ្ងល់គឺលោកចឹមតង់បេងគាត់ឆ្ងល់ឥឡូវឆ្ងល់សំណួរទី1អាត្មាអានសំណួរទី1តែម្ដងសំណួរទី1គាត់សួរថាតើយើងត្រូវប្រតិបត្តិយ៉ាងណាទើបសមជាអ្នកកាន់ព្រះពុទ្ធសាសនាពិតប្រាកដហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយសុទ្ធសឹងតែជាអ្នកកាន់ព្រះពុទ្ធសាសនាសួរទៅគ្រួសារណាក្រុមគ្រួសារណាគឺពុទ្ធសាសនាគឺភាកច្រើនណាស់ហើយអញ្ចឹងតើយើងត្រូវប្រតិបត្តិបែបណាដើម្បីឲ្យសមជាអ្នកកាន់ពុទ្ធសាសនាពិតប្រាកដអីសំណួរនេះចង់ឆ្លើយខ្លួនឯងដូចស្រួលញោមហើយអញ្ចឹងចង់ຕົកសំណួរក្រោយសួរអនុថែមួយណាពិបាកពិបាកຕົកសួរអនុថែមួយណាស្រួលຕົកឆ្លើយខ្លួនឯងហើយនៅឃើញអនុថែមិនហ្នឹងរៀងហត់បន្តិចផងតែបើអញ្ចឹងសុំឆ្លើយខ្លួនឯងសួរហើយឆ្លើយខ្លួនឯងត្មងសំណួរទី1ຕົក3សំណួរទៀតសួរអនុថែប្រហែលតលញាតញោមជាពុទ្ធបរិស័ទទាំងឡាយបងទ្រង់ត្រាស់សម្ដែងថាអ្នកដែលកាន់ពុទ្ធសាសនាពិតប្រាកដគឺទី1សัพពបាបស្សៈអកករណังមិនត្រូវធ្វើនៅអំពើបាបបានដល់វាចាអកុសលកម្មបុត្រទាំង10ឬក៏ប្រព្រឹត្តតាមកុសលកម្មបុត្រទាំង10កុសលកម្មបុត្របត់បានដៃថាផ្លូវឬក៏កន្លងកុសលកម្មបានដៃថាអំពើល្អមានន័យថាធ្វើតាមផ្លូវកន្លងអំពើល្អ10យ៉ាងទី1គឺកាយកម្ម3វចីកម្ម4មនោកម្ម3សរុបទៅ10កាយកម្ម3ហ្នឹងទី1បាណាតិបាតាវេរមណីមិនសម្លាប់សត្វទី2អតនីទានាវេរមណីមិនលួចទ្រព្យគេទី3កាមេសុមិច្ឆាចារាវេរមណីមិនប្រព្រឹត្តខុសក្នុងកាមទាំងឡាយហើយចំណែកវចីកម្ម4ទី1មុសាវាទាវេរមណីមិនពោលពាក្យកុហកទី2បេសនាវាចាវេរមណីមិនពោលពាក្យញុះញង់សោកសៀតចាក់ដោតឲ្យគេបែកបាក់គ្នាឲ្យគេឈ្លោះគ្នាហើយចំណែកទី3បរុសវាចាវេរមណីមិនពោលពាក្យអាក្រក់មានជេរបតិចផ្ដាសាអ្នកដតីជាដើមហើយចំណែកទី4សំផបលាបាវេរមណីមិនពោលពាក្យរុះរាយអត់ប្រយោជន៍នេះវចីកម្ម4មនោកម្ម3បានដល់ទី1អ្នកភ័យឈាមមិនរំលងរំបីទ្របអ្នកដតីចង់បានជាទ្របខ្លួនឯងសំបីឲ្យឃើញគេទ្របច្រើនយ៉ាងចង់បានមកទ្របខ្លួននឹងក៏ខុសណាញោមណានេះឈ្មោះថាមនោទុច្ចរិតណាញោមប្រព្រឹត្តខុសតាមផ្លូវចិត្តហើយចំណែកមួយទៀតអព្យាបាទោមិនមានចិត្តគំនុំគុំគួនអ្នកដតីទី3សម្មាទិដ្ឋិយល់ត្រូវត្រង់តាមហេតុផលអ្នកកាន់ពុទ្ធសាសនាជឿលើកម្មនិងផលណាញោមអត់មានអ្វីបង្កើតលោកនេះក្រៅពីកម្មទេសត្វលោកដែលកើតមកក្នុងពិភពលោកនេះដោយសារកម្មទាំងអស់ស្លាប់ទៅវិញក៏ដោយសារកម្មហើយអញ្ចឹងអ្វីៗគឺកើតដោយកម្មកម្លាំងកម្មនឹងខ្លាំងណាស់ញោមតែញោមធ្វើល្អបានផលល្អធ្វើអាក្រក់បានផលអាក្រក់នេះតាក់តងទៅនឹងកុសលកម្មបត10អាត្មាភាពបច្ចៈប៉ុណ្ណេះហើយមួយទៀតដើម្បីឲ្យសំថាជាអ្នកកាន់ពុទ្ធសាសនាពិតប្រាកដនឹងត្រូវសមាទានសិល5នឹងជាធម៌របស់មនុស្សញោមបើញាតញោមមិនមានសិល5ទេមិនបានកើតមកជាមនុស្សនឹងទេមនុស្សនឹងគឺកើតឡើងដោយសារសិល5ទី1គឺមិនសម្លាប់សត្វទី2មិនលួចទ្រព្យគេទី3មិនប្រព្រឹត្តខុសក្នុងកាមទាំងឡាយទី4មិនពោលពាក្យកុហកទី5មិនផឹកទឹកស្រវឹង
ប៉ណ្ណឹងបាត់អបាយភូមិមិនទៅកើតទេនរកមិនទៅកើតទេប្រែតមិនទៅកើតទេដេរឆានមិនទៅកើតទេអសុរកាយនេះអ្នកកាន់ពុទ្ធសាសនាប៉ិតប្រកបហើយចំណែកមួយទៀតនោះគឺវាចាកចំនួន5ប្រការដែលគេហៅថាចំនួនខុសទី1លក់សត្វរស់ទី2លក់មនុស្សទី3លក់ថ្នាំពឹសថ្នាំពុលថ្នាំញៀនហើយទី4លក់គ្រឿងរវាំងចំណែកទី5លក់គ្រឿងបហាមានសាស្ត្រាវុធជាដើមប៉ណ្ណឹងឈ្មោះថាជាអ្នកកាន់ពុទ្ធសាសនាប៉ិតប្រកបហើយសមាទានសិល5ចាំសិល8អីជាដើមនេះអញ្ចឹងខ្ញុំកណាសួរខ្លួនឯងឆ្លើយខ្លួនឯងប៉ណ្ណឹងប៉ុន្តែអញ្ចេះសួរអនុថែដែរក្លោខ្វះកលាស់កលៃណាអនុថែងជួយបំពេញហើយអញ្ចឹងទេខ្ញុំកណាឆ្លើយមកបានតែប៉ុណ្ណេះហេហើយអញ្ចឹងឲ្យអនុថែនឹងជួយបំពេញសំណួរទី1បើនៅខ្វះកលាស់សូមមេត្តាជួយបំពេញសូមនិមន្តជួយបំពេញបើនិយាយពីរឿងថាខ្វះជួយបំពេញហ្នឹងវាខ្វះហើយហើយបើនិយាយថាវាពេញដែរឬក៏មិនពេញក៏ពេញហើយដែរពីព្រោះធម៌របស់ព្រះអង្គទាំងអស់ហ្នឹងគោលបំណងធ្វើឲ្យមនុស្សល្អញោមបើសិនជាសួរថាតើដើម្បីคลายខ្លួនជាពុទ្ធបរិស័ទហ្នឹងតើយើងគួរបប្រតិបត្តិយ៉ាងណាខ្លះឆ្លើយឲ្យខ្លីក៏បានដែរពេញទាំងអស់គឺបប្រតិបត្តិតាមបត្រៃ3ដកមតូនឹងទៅត្រូវហើយມັນអញ្ចឹងញោមណាប៉ុន្តែបើយើងញែកចេញមកទៀតទៅមានអភិធម្មមានប្រសោតមានព្រះវិន័យហើយវិន័យហ្នឹងក៏ចែកជា2វិន័យអ្នកបួសនិងវិន័យអ្នកអត់បួសគេហៅថាអគិរិយវិន័យនិងអនាគិរិយវិន័យអគិរិយវិន័យអ្នកមានផ្ទះបានដល់ញាតញោមហ្នឹងអាគិអនាគិរិយវិន័យពួកភិក្ខុអង្គសាមណេរភិក្ខុសង្ឃសាមណេរជាដើមហ្នឹងលោកអត់មានផ្ទះទេអញ្ចឹងលោកទាំងពីរក្រុមហ្នឹងជាអ្នកកាន់ពុទ្ធសាសនាដូចគ្នាក៏ឈ្មោះថាពុទ្ធបរិស័ទដូចគ្នាអញ្ចឹងដែរទាំងពីរភេទហើយអញ្ចឹងកាន់តាមវិន័យរៀងខ្លួនធ្វើយ៉ាងណាជំរះចិត្តឲ្យស្អាតកុំឲ្យប៉ះពាលទៅលើអ្នកដទៃកុំឲ្យនាំសក់កុំឲ្យនាំទុកដល់ខ្លួនឯងផងកុំឲ្យនាំទុកដល់អ្នកដទៃផងហ្នឹងត្រឹមត្រូវហើយពុទ្ធសាសនាគឺចង់ឲ្យអញ្ចឹងតាំងពេកក៏មិនពុទ្ធសាសនាធូរពេកក៏មិនពុទ្ធសាសនាល្មមញោមណាដើរផ្លូវកដាលអថង្គិកមៈហើយតើរឿងតាំងរឿងធូរហ្នឹងសំខាន់បំផុតវាចេញពីក្នុងខ្លួនមកតែពីកិលេសតណ្ហានឹងលោភៈទោសៈមោហៈបើយើងព្យាយាមលះបង់ទៅលោភៈទោសៈមោហៈនឹងចេញទៅវាចេះតែសក់ឲ្យពុទ្ធបរិស័ទគោលបំណងតែហ្នឹងបើយើងឆ្លើយឲ្យខ្លីផុតពីនឹងទៅទៀតទៅបប្រតិបត្តិឲ្យអស់អវិជ្ជាពីខ្លួនហ្នឹងគឺត្រូវហ៎ប៉ណ្ណាវាមកពីនៅអវិជ្ជានឹងហើយបានចេះតែចង់មានចង់បានចង់លោភចង់លន់មានមន្ទិលចូលមកក្នុងខ្លួនមានសេចក្តីក្រោធមានសេចក្តីកំណាញ់មានមគ្គៈការលុបគុណដល់អ្នកដទៃញោមមានការក្រោតការខឹងមានសេចក្តីកំណាញ់មានការលុបគុណដល់អ្នកដទៃមានការពោលអួតក្អេងក្អាងដែលយើងហៅថាចង់លោយចង់ហឺហាអីសពបែបយ៉ាងអីចឹងហើយចំណេះចំណងចង់ទៅធំចង់ទៅមានចង់ទៅបាននឹងវាទំនាស់មិនចប់ទេឃើញគេមានប្រជាប្រិយភាពជាងយើងតាំងឯងនេះមានសេចក្តីកំណាញ់វណ្ណមច្ឆរិយៈនឹងកំណាញ់មិនទៅសើមិនពណ៌នាហើយមួយទៀតទៅគេហៅថាធម្មមច្ឆរិយៈមិនប្រាប់ធម៌មិននាំផ្លូវគេសួរទៅខ្លាចគេចេះលើសជាងឯងទៅឯងវាអន់បើអញ្ចឹងទៅសពបែបយ៉ាងនឹងសុទ្ធតែជានាំប្រភពឲ្យមនុស្សយើងជាមិត្តជាភ័ក្រជាមរៈជាខ្លាឬក៏ថាមនុស្សដែលនៅក្នុងស្រុកភូមិផងរបងជាមួយគ្នានឹងបែរទៅជាទំនាស់តោះតែងអ្នកខ្លះអង្កាលពីនៅក្ររាប់អានគ្នាណាស់លោតឡើងមានស្រាប់តែចង់ចាញ់ឈ្នះគ្នារៀងខ្លួននឹងហើយមកទៅពីកិលេសអូសទាញទាំងអស់ហើយបើយើងព្យាយាមបប្រតិបត្តិបដាទៅដឹងហើយថាបថុជនណាណាទៅលះបានថាលះមិនបាននេះគ្រាន់តែជួយសំលៀងវាដោះខាត់វាបន្តិចទៅយូរវាកាន់តែថ្លាអញ្ចឹងទៅដែរដូចជាកបិតអញ្ចឹងយើងចិត្តទៅសំលៀងយូរទៅវាមុតអញ្ចឹងទៅដែរអញ្ចឹងញាតញោមជាពុទ្ធបរិស័ទទាំងភិក្ខុសង្ឃទាំងអង្គសាមណេរទាំងញោមញាតជាពុទ្ធបរិស័ទទាំងអស់ហ្នឹងក៏នាំគ្នាបប្រតិបត្តិទៅគេថាមនុស្សម្នាក់សុទ្ធតែមានកំហុសខុសឆ្គងរៀងខ្លួនប៉ុន្តែអាស្រ័យធំបំផុតហ្នឹងចេះអត់ឱនឲ្យគ្នាបើខាងយាយតាគាត់ដាច់សិលគាត់មកសមាទានសិលវិញទៅចាំបាច់ទៅរិះគន់ធ្វើអីមានយាយខ្លះតាខ្លះគាត់ធ្លាប់ធ្វើអំពើខុសទៅអ្នកដតីនោះទុកមាត់មិនសក់ទៅចាក់ចុចទៅអុចអាលរឿងនេះគេថាអីចេះអ្នកដែលធ្វើខុសហ្នឹងអ្នកហ្នឹងទៅនរកមួយហើយអ្នកហ្នឹងបាបមួយហើយ
ដល់តែឃើញគេធ្វើបាបឯងមិនគិតធ្វើបុណ្យឯងទៅចាក់ចុចអុចអើឯងបាបដែរច្នែនគេខ្លាចគេទៅនរកចោលខ្ញុំគិតមើលក៏ដែរអារឿងការគំនុំគុំគួនចង់មានចង់បានចង់ចាញ់ចង់ឈ្នះគ្នានឹងហើយយើងនាំគ្នានិយាយដើមចាក់ចុចដល់តែពេលយើងស្លាប់ទៅដល់តែពេលយើងស្លាប់ទៅទ្រព្យសម្បត្តិមាសពេជ្រលុយកាក់យកអត់បានទេប៉ិនទៅយកបានអារបស់នឹងទៅណាញោមយកបានអានឹងទៅយកបានអាការចាក់ចុចអុចអាលនឹងកើតជាតិណាណាទៀតទៅយកទៅនិយាយដើមគ្នាឯនងទៀតយកទៅចាក់ចុចឯនងទៀតកើតពីនងទៀតស្ពាយកទៅនិយាយដើមគ្នាបន្តទៀតញោមឃើញទេហើយអញ្ចឹងតតតលះបងដោយព្រះពុទ្ធាពីមិនអាចរងាប់ដោយការចងពីទេអញ្ចឹងព្យាយាមលះបងទៅគេថាខុសដូចគ្នានឹងចេះជួយដាស់តឿនគ្នាក្រើនរំលឹកញោមណាហើយចំណាយខាងភិក្ខុសង្ឃលោកត្រូវទោសត្រូវអាបត្តិញោមឯងលោកសំដែងអាបត្តិរួចខ្លួនទេតាលោកមានកិច្ចលោកលោកត្រូវទោសត្រូវអាបត្តិលោកទៅសម្ដែងអាបត្តិរួចខ្លួនបាត់ញាតញោមខ្លះឃើញលោកត្រូវអាបត្តិជេរប្រចោលលោកត្មងស្រាប់តែលោកទៅសម្ដែងអាបត្តិរួចខ្លួនឯងនេះទៅនរកទៅទេអូចប់ត្មងឃើញសាមណេរលោកធ្វើអំពើឆ្កួមឆ្កុំខំជេរលោកមិនជាថ្លាលោកលោកទៅសុំទណ្ឌកម្មសុំសិលសាថ្មីត្រៃសរណគមថ្មីស្អាតដល់ភ្លឹងឡើងឋានសួគ៌ឯងនេះទៅជេរលោកបាបខ្លួនឯងនេះវិញហើយចឹងតាល់តែយើងយល់ពីកិច្ចនឹងទៅលែងមានទំនាស់តោះគ្នាអានឹងបាត់តែបាត់ត្រឹមត្រូវតាមពុទ្ធសាសនាគ្មានអីទេចង់បានសុខធ្វើតែតាមអាវាតប៉ុណ្ណេះខ្ញុំកណាគ្រាន់តែតាមសំណូមពរប្រគុណម្ចាស់ថាឲ្យថែមទេក៏ដូចជាសំណូមពរម្ចាស់សំណួរដែរបានសំណូមពរថាធ្វើយ៉ាងណាសម្ដែងឲ្យបានល្អិតល្អន់ពីរឿងបុណ្យពីរឿងបាបនឹងឲ្យយល់ច្បាស់ឥឡូវប៉ុណ្ណេះប្រហែលជាច្បាស់បើមិនច្បាស់ទេមានតែពឹងភ្លើងកាមេរ៉ាជួយប្រឆាំងប្រចាំងនេះសូមនិមន្តជួយសាធុជម្រាបហើយប៉ុន្តែអនុថែបានបញ្ជាក់ថាចង់បញ្យលពីរឿងបុណ្យពីរឿងបាបឲ្យច្បាស់ឥឡូវថ្ងៃនេះញាតញោមធ្វើបុណ្យអញ្ចឹងខ្ញុំកណាចង់អនុថែបញ្យលពីរឿងបុណ្យតើការធ្វើបុណ្យនឹងមានស្ថានប្រមាណយ៉ាងណាអនុថែសូមវិសាជនីការធ្វើបុណ្យមានស្ថានច្រើនយ៉ាងណាអង្គម្ចាស់សូមជ្រាបច្រើនយ៉ាងមានរាប់បានឬទេសូមឆ្លើយរាប់បានបើយើងនិយាយពីពាក្យថាបុណ្យស្ថានទីនៃបុណ្យនឹងឯងមាន3អានេះខ្ញុំកណារាប់ដោយសង្ខេបមាន3ណាអង្គម្ចាស់សូមជ្រាបសាធុ3នោះអ្វីខ្លះសូមឆ្លើយទី1គេឲ្យឈ្មោះថាបញ្ញាហេតុទី2ឲ្យឈ្មោះថាបញ្ញកិរិយាហើយទី3នោះឲ្យឈ្មោះថាបញ្ញផលសូមនិមន្តជ្រាបសាធុដូចជាមិនទាន់ជ្រាបសោះព្រោះអនុថែសំដែងមកដូចជាបល័យទៀតណាបញ្ញាហេតុបញ្ញាកិរិយាបញ្ញាផលមើលបញ្ញាហេតុនឹងយ៉ាងម៉េចបញ្ញាកិរិយានឹងយ៉ាងម៉េចបញ្ញាផលនឹងយ៉ាងម៉េចសូមបញ្ជាក់មកមើលសូមនិមន្តអត់ឲ្យប្រែទេឲ្យបញ្ជាក់ញោមណាបញ្ញាហេតុនឹងគេនិយាយពីរឿងរ៉ាវប្រភពឲ្យកើតជាបុណ្យទេបញ្ជាក់មកថាឲ្យចេះហើយបញ្ញាកិរិយានឹងនិយាយពីកិរិយាដែលត្រូវធ្វើបុណ្យឯចំណែកខាងបញ្ញាផលនោះគឺផលដែលត្រូវទទួលអំពីបុណ្យហើយខ្ញុំកណាគ្រាន់តែបញ្ជាក់ទេសូមនិមន្តជ្រាបសាធុឲ្យបញ្ជាក់មែនអនុថែសួរប្រមាណឆ្លើយប៉ុណ្ណឹងសំដូចជាពាក្យថាបើគេមិនប្រើធ្វើមិនគួរគេមិនសួរឆ្លើយមិនសមអនុថែប្រកាន់ពាក្យនឹងល្អណាស់ហើយបើអញ្ចឹងក៏សូមសួរទៅទៀតសូមអនុថែអធិប្បាយរាយសេចក្តីនឹងឲ្យបានច្បាស់លាស់មកមើលសូមនិមន្តផន្តេថេរៈបពិតប្រគុណម្ចាស់ប្រគ្រូត្បូងថ្មបបៃលិនដល់ពូកែសួរដល់ចម្រើនហើយខ្ញុំកណានឹងធ្វើសេចក្តីរំគាយអធិប្បាយទៅតាមសតិបញ្ញាការចេះចាំបន្តិចបន្តួចស្ដួចស្ដាងអាចេះនឹងក៏វាតិចភ្លេចនឹងក៏វាច្រើនភាសាក៏ខ្ចីវ័យក៏ក្មេងសំឡេងក៏មិនល្អអធរចេះចាំក៏មិនតន់ល្អិតបណ្ណចិត្តមិនចង់លៀងឲ្យឃ្លៀងឃ្លាតចាក់ប្រពុតតដីការនឹងចេះត្រង់ណាឆ្លើយប្រគិនត្រង់ណោះសេចក្តីថាឯចេះបញ្ញាហេតុដែលនាំឲ្យកើតបុណ្យហេតុអីទៅនាំឲ្យកើតបុណ្យប្រភពនាំឲ្យកើតបុណ្យចេញមកពីចិត្តទាំងអស់ណាញោមញោមជឿថាចេញមកពីចិត្តអត់ចិត្តនឹងហើយចេតនាជាតួបុណ្យហើយមុននឹងមានចេតនានឹងមកពីយើងចិត្តបានដឹងដែរអាត្មាក៏អញ្ចឹងញាតញោមក៏អញ្ចឹងញោមខ្លះមិនដែលស្គាល់ទេអូជាប់នឹងមិនដឹងនៅឯណាទេប៉ុន្តែ
ាចិត្តនឹងអូទាញណែគេធ្វើបំណាគេកសាងវត្តថ្មីហួយគេធ្វើកឋិននិទានគ្រឹកគ្រែងណាស់ដល់អញ្ចឹងអាចិត្តនឹងវាអូទាញសំបីអាយុ5 6 7 8ទៅហើយក៏មកដែរបើកុំតែចិត្តទាញនឹងមិនមកទេណាញោមកុំតែមានចិត្តនឹងបណ្ដាលឲ្យទៅជាមានសទ្ធាជាចេតសិកវាកើតជាមួយចិត្តនឹងឯងវាចង់ឲ្យយើងនឹងចំណាយដើមទុនធនធានមកណែបើកុំតែមានសទ្ធាមានចិត្តនឹងញោមឯងស្មានេះសម្រាប់កងតាក់ខ្លាមើលទូរទស្សន៍ឲ្យចៅច្បាច់ជើងឯណោះស្រួលជាងប៉ណ្ណាដោយសារតែមានសទ្ធាទៅឲ្យទៅឲ្យប្រជាតិគ្នាពេញឡានខានលោកគ្រូវត្តពោជិះក៏បានដែរឲ្យតែបានទៅលោកអត់ទៅជីឡានខ្សាច់អីឡានទៅអញ្ចឹងហើយដោយសារចិត្តនឹងវាដឹកនាំញោមចង់មកតែហ្មងទាំងគេទាំងអាត្មាហើយអញ្ចឹងមុននឹងកើតបន់តលមានចិត្តហើយចិត្តសទ្ធានឹងបានពីណាតលតែអាសាស្ដាប់ទេសនាអាសាស្ដាប់ធម៌ដែរហើយបើមិនដែលស្ដាប់ពុំដឹងថាធ្វើបន់នឹងបានបន់អាម៉េចទេដល់តែស្ដាប់លោកទេស្ដាប់អីទៅយល់ដឹងរឿងបន់ចង់ធ្វើបន់ហ្មងប៉ុន្តែបើចិត្តសទ្ធាមិនមានទេញោមហើយកុំថាឡានទៅដឹកដាក់ជើងគុលតិចទាញក៏មិនមកដែរដាក់អាក្រោះដាក់ស្គត់អូក៏មិនមកដែរហើយបើមកមកតែខ្លួននេះចិត្តមិនមកជាមួយទេមុខមិនរីកទេណាញោមអញ្ចឹងតលទៅថាមានចិត្តមកចឹងដែរនឹងធរខាងដើមតលតែមានចិត្តទាញបានកើតបនអញ្ចឹងកន្លែងកើតបនហ្នឹងស្ថានរបស់បនហ្នឹងឯទី2កិរិយាឥឡូវថាមកហើយធ្វើឲ្យម៉េចទៅបនហ្នឹងគេថាបនមានច្រើនបើនិយាយដោយបញ្ញកិរិយាហ្នឹងវាមានដល់ទៅ10ទី1ទាននិមយៈបនកើតពីទានអ្នកចូលស្បងអ្នកចូលស្បៃចូលត្រៃចូលជាពោចូលចេកចូលដូងចូលខ្នោចូលអង្គជាព្រៃស្លាមួយចំណិតមលូមួយសន្លឹកទឹកមួយតឡោកបច្ច័យ100មរៀលមកកាក់មួយសេននឹងឲ្យទានចូលជាបនទាំងអស់អ្នកខ្លះឲ្យទានជាកម្លាំងចេះជួយកាប់ជួយជីកជួយជោកជួយចាំងជួយចាត់ជួយចែងជួយលីជួយសែងជួយលើកជួយទុកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពែងចិត្តបលែផ្លែឈើអ្នកខ្លះជួយដាំជួយស្លោជួយស្លុកថែមប្រហុកថែមមិលថែមពីចេងទាំងចាស់ទាំងក្មេងជីវវិជ្ជាខ្វល់ខ្វាយបំរើភៀវបំរើប្រសងណានឹងក៏ចាត់ចូលជាទានដែរទានផងឲ្យជីវវិជ្ជាទៀតហើយចឹងទី2សមាទានសិលដល់តែមកហើយមុននឹងចម្រើនព្រះបរិត្តមិនក៏បានសមាទានសិលដែរអាយុយើងមិនទៀងហើយបើឆឹងឆឹងស្លាប់ព្រោះទៅមិនទាន់មានសិលទៅកើតឯណាទៅញោមក៏លោកតាយមរាជសួរទៅថាយាយមកពីណាថាមកពីអូជွំហើយអង្ការនៅជាមនុស្សបានសមាទានសិលអីដែរនៅផងថាចាំឆ្នាំក្រោយចាំចូលសមាទានសិលស្រាប់តែវាស្លាប់ព្រោះមកមុនអញ្ចឹងទៅហើយពិនិត្យមើលទៅបាបច្រើនច្រើនជាងបនអូនដែរឯណោះអញ្ចឹងលោកតាមកពីណាដែរថាខ្ញុំមកពីមោងហើយបានធ្វើបនធ្វើសិលអីដែរអត់ផងថាចាំឆ្នាំក្រោយកូនគិធូធាគេធ្វើកឋិនហើយចាំសមាទានសិលពេលនោះហ្មងឥឡូវវាមិនទាន់ដល់ឆ្នាំក្រោយក៏ស្លាប់មកទៅពិនិត្យមើលទៅបើបនច្រើនជាងរួចបើថាបាបនៅវាច្រើនជាងបនណ៎ដែរឯណោះណាខ្ញុំក៏ដែរបើអញ្ចឹងបានសមាទានសិលម្ដងមួយយាមវាគ្រាន់បើជាងអត់ដែរខ្ញុំណានាយសំពៅទាំង700នាក់ណាគ្រាន់តែសមាទានសិលចប់ណាទឹកលិចស្លាប់ទាំងអស់គ្នាបានកើតឋានសួគ៌ណាខ្ញុំចោល500នាក់ណាសមាទានសិលចប់គេសម្លាប់ទាំងអស់ណាគេយកចោលទៅសម្លាប់500នាក់ទៅជួបមោកលៀនមោកលៀនអាណិតណាសុំឲ្យសិលចោលមួយផ្លែចោលនឹងសុំសមាទានសិលពីមោកលៀនឲ្យមោកលៀនផ្ដាំធ្វើម៉េចកាន់សិលនឹងឲ្យទៅជាប់គេសម្លាប់ក៏សម្លាប់ចុះគេសម្លាប់មែនទៅទៅកើតឋានសួគ៌ទាំងអស់ដល់គ្នាញោមក៏ដែរហើយចំណែកខ្ញុំអបរាអាណាថាបណ្ឌកសេដ្ឋីមានសិលមួយកណាត់ជប់ក៏បានឋានសួគ៌ដែរហើយអញ្ចឹងយើងមិនក៏បានសមាទានសិលជាទី2ដែរឯទី3នោះគេឲ្យឈ្មោះថាភាវនាមយៈរាប់តាំងពីអ្នកចម្រើនភាវនាអ្នកចម្រើនមេត្តាជួយចម្រើនការសោតធម៌មកបានសោតធម៌ឯទី4នោះគេហៅថាវិជ្ជាវច្ចមយៈបានជួយខ្នះជួយខ្នែងចាត់ចែងបំរើភ្ញៀវបំរើប្រសងឯទី5គេហៅថាការគោរពញោមណាការគោរពនឹងបដិសន្ធារៈចេះឲនលំទោនចេះគោរពដល់ចាស់ដល់ទុំញោមមកដែរហើយចឹងទៅចេះថ្វាយអង្គមប្រសងចេះជម្រាបសួរនឹងសុទ្ធតបុណ្យទាំងអស់ឯទី6ធម្មទេសនាមយៈជួយបញ្យលណែនាំធននេះនាងអានេះចេះគេប្រគេនចេះគេលើកចេះរបស់នេះដាក់ចេះហើយលោកអាចារ្យក៏ជួយចាត់ចែងប្រសងក៏ជួយសំដែងធននឹងឲ្យធម្មទេសនាមយៈឯទី7ណោះធម្មសវនាមយៈគ្រាន់តែស្ដាប់ធម៌ពីគេដោយគោរពណែញោមក៏ដែរមកនឹងទោះបីបានចូលក្តីមិនបានចូលទេគ្រាន់តែបានស្ដាប់ធម៌ហ្នឹងបានបុណ្យមួយផ្នែកធំហ្នឹងខ្ញុំក៏ដែរធម្មទេសនាមយៈអាហ្នឹងទី7ឯទី8នោះបតិទាននមយៈដល់ឲ្យយើងបានធ្វើបុណ្យហើយជូនបុណ្យដល់អ្នកដទៃនោះបានបុណ្យនឹងមួយជាន់ទៀតឯទី9បតតានមោទនាមយៈបើគេជូនបុណ្យឲ្យយើងគេថាអនុមោទនាលោកអើយយើងសាធុទៅញោមណាសាធុទៅអនុមោទនាលោកអើយសាធុចឹងទៅប៉ុន្តែស្ដាប់ផងកុំឲ្យតែគេស្រែកចេះតែថាសាធុ
ហើយកុំស្រែកថាអនុមោទនីអីស្រែកថាអនុមោទនីត្រេកអតាមអាត្មាលឺរឿងគេនិយាយថាចេះដឹងជាប៉ិនប៉ិនទេអាចារ្យត្រេកហែកថាអនុមោទនីលោកអើយនិយាយថាសាធុអើលោកទេថាសាធុយកបនចិត្តវិយោសាធុណាអាចារ្យប្រយ័ត្នឲ្យចន់អាចឆ្កែលោកអើយសាធុច្បាស់របស់គាត់ដែរហើយយកលឺទៅលោកអើយលោកអើយខាងចុងហើយចឹងប្រយ័ត្នដែរប្រយ័ត្នតែជពប់ដុំថ្មលោកអើយសាធុទៅទៅហើយញោមហ៎ប៉ិនអីទេនេះគេហៅក្នុងអសរសាស្ត្របាលីគេហៅថាសាធុកៃឡាជាលបែងម្យ៉ាងដែរប៉ុន្តែលបែងនាំសុខនាំចម្រើននាំឲ្យបានបុណ្យពីព្រោះបុណ្យសភាវៈធ្វើចិត្តឲ្យសប្បាយរីករាយហើយចឹងហើយបានជាកម្មវិធីបុណ្យគេតែងមានសិល្បៈលបែងលបាំឆាយយ៉ាំឡាំជាគេយកមកហែយកមកហោមអមតំណើនឹងជាតំណាងថែរក្សាវប្បធម៌ផងជាតំណាងធ្វើចិត្តយើងនឹងឲ្យក៏ក្រើករំភើបជាមួយនឹងបុណ្យឲ្យសប្បាយចិត្តដល់លើលោកប្រគុណម្ចាស់មានប្រតិរដីកាស្មារតីល្ងាចថាប្រយ័ត្នតហែកថាធ្វើមុខជូរមិនណាញោមណាកើតឡើងគេលោមុខវាជូរមែនអញ្ចឹងទៅហើយអញ្ចឹងបានគេឲ្យសុបាយរីករាយណាអញ្ចឹងទៅនឹងហើយទទួលអនុមោទនាឯទី10ធ្វើទឹកថេឲ្យត្រង់ធ្វើទឹកថេឲ្យត្រង់ទៅនឹងឯងទទួលបានបុណ្យកុសលហើយដឹងគុណដឹងទោសដឹងខុសដឹងត្រូវឯចំណែកខាងមួយទៀតគេឲ្យឈ្មោះថាបញ្ញផលបនជាផលបនជាផលបានន័យថាវត្ថុផលដែលយើងត្រូវទទួលអ្នកធ្វើបនទាំងអស់រមែងទទួលបានសម្បទាទាំង5យ៉ាងទី1ញាតិសម្បទាកើតឡើងសបោកូនសបោចៅមិត្តភ័ក្តិមរៈក្លោសត្វតអ្នកល្អគេឆ្លាញ់គេចូលចិត្តឯទី2តិដ្ឋិសម្បទាការយល់ដឹងក៏ត្រឹមត្រូវត្រង់ល្អឯទី3ភោគសម្បទាមានភោគសម្បត្តិនោះវាច្រើនមានទ្រព្យសម្បត្តិមិនខ្វះឯទី4អរោគ្យសម្បទាមិនមានជំងឺអាពាធបៀតបៀនឯទី5សីលៈសម្បទាមានចរិយាមារយាទល្អគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុវស័កនឹងអ្នកមានបុណ្យទោះមិនប្រាថ្នាក៏គង់តែជួបរបស់ទាំង5នឹងដែរនឹងហើយកលែងនៃបុណ្យស្ថាននៃបុណ្យខ្ញុំកណាបញ្ជាអធិប្បាយប្រគិនប៉ុណេះប្រៀបដូចសំឡអញ្ចឹងខ្ញុំកណាស្លហើយប្រគិនហើយប្រគុណម្ចាស់ហើយផ្សំគ្រឿងបានប៉ុណ្ណឹងមិនដឹងជាឆ្ងាញ់ឆ្ងាញ់ឯនិមន្តភ្លក់មើលទៅបើមិនឆ្ងាញ់ទេថែមពហុទៀតចុះសូមនិមន្តជ្រាបសាធុសាធុអនុថែជ្រាបហើយច្បាស់ហើយអនុថែបានបញ្ជាក់មកនេះឃើញថាត្រឹមត្រូវពីរោះញាតញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ក៏ស្ដាប់បានហើយអញ្ចឹងបើស្ដាប់បានហើយខ្ញុំកណាលើកយកសំណួរទី2មកសួរសំណួរម្ចាស់ដើមទៀនប្រធានដើមបនហើយសំណួរទី1ខ្ញុំកណាឆ្លើយឲ្យលើសំណួរទី2ហ្នឹងប្រហែលជាវេប្រគេនអនុថែទាំងអស់សំណួរទី2គាត់សួរថាបើមានបុគ្គលដឹកនាំកសាងសមិទ្ធផលផ្សេងផ្សេងជាប្រយោជន៍ក្នុងពុទ្ធសាសនាហ្នឹងដូចជាកសាងវត្តអារាមព្រះវិហារកុដិសាលាព្រះពុទ្ធបដិមាជាដើមហ្នឹងហើយស្រាប់តែមានអ្នកកាន់ពុទ្ធសាសនាដូចគ្នាប្រឆាំងវាយប្រហារដោយពាក្យសម្ដីរិះគន់មូលបង្កាច់ផ្សេងផ្សេងនោះតើអ្នកដែលរិះគន់ហ្នឹងសមជាអ្នកកាន់ពុទ្ធសាសនាជាអ្នកថែរក្សាក្នុងការប្រតិបត្តិតាមអាវាទព្រះពុទ្ធជាម្ចាស់ដើម្បីសុខសន្តិភាពលើភពផែនដីនេះឬទេហើយអញ្ចឹងក៏សូមអនុថែប្អូនឆ្លើយនៅសំណួរនេះតែម្ដងសូមវិសាជនីទៅនឹងប្រឈប់ម៉ាស៊ីនមិញឥឡូវដំណើរការទៅទៀតហើយញោមណាម្ចាស់បុណ្យគាត់បានសួរដោយប្រគុណម្ចាស់លើកឡើងអញ្ចឹងថាបើមានគេកសាងនេះកសាងនោះអញ្ចឹងទៅមានអ្នកដតីនឹងគេជំទាស់គេប្រឆាំងរហូតដល់បរិហាគេចោតប្រកាន់ចេះអញ្ចោះហើយដល់អញ្ចឹងទៅសួរថាតើអ្នកចោតប្រកាន់អ្នកប្រឆាំងជំទាស់ហើយនឹងមានទោសដែរឬក៏អាម៉េចសុំជាអ្នកកាន់ពុទ្ធសាសនាដែរឬអត់សំណួរនេះពិបាកឆ្លើយណាញោមណាពាក្យចាស់គេថាពាក្យពិតរែងស្លែងពាក្យពិតរែងស្លែងស្លែងមានន័យថាវាល្វីងវាពុលហើយអញ្ចឹងពាក្យតែពិតថាត្រង់ពេកក៏វាពិបាកអើបើអញ្ចឹងទេអាត្មាលើករឿងខ្លីៗមកជម្រាបជូនញាតិញោមឲ្យបានយល់រឿងខ្លីមួយគេនិយាយពីកដោវាជានំគ្នាសត្វកណ្ដុលញោមវាជានំគ្នាវាថាឆ្មាហ្នឹងមកស៊ីកូនយើងរាល់ថ្ងៃហើយអញ្ចឹងវាប្រកែកលបណាស់លបមិនឲ្យកូនយើងដឹងទេមកស៊ីកូនយើងរាល់ថ្ងៃអញ្ចឹងយើងពិបាកការពារណាស់បើសិនជាឆ្មាមកកូនយើងវាដឹងទៅសនុករត់ពួនឥឡូវយើងធ្វើម៉េចឲ្យឆ្មាមកឲ្យកូនយើងដឹងអាកដោមួយនោះគេបញ្ចេញយោបល់គេថាខ្ញុំមានមធ្យោបាយយកកណ្ដឹងទៅពាក់កឆ្មាទៅតែឆ្មាបោលមកឬក្រើងក្រើងមកឲ្យកូនយើងដឹងរត់ពួនអស់អឺមធ្យោបាយហ្នឹងល្អ
អញ្ចឹងតោះណ៎ណាហ៊ានយកកណ្ដឹងទៅពាក់ឲ្យឆ្មាឯងហ៊ាននេះអត់មនុស្សហ៊ាននេះអត់ណាអញ្ចឹងកដោជំនុំគ្នាមែនប៉ិនអត់ហ៊ានយកកណ្ដឹងទៅពាក់ឲ្យឆ្មាទេញោមឃើញណារមសៀវបាយឃើញប៉ិនមនានយកកណ្ដឹងទៅពាក់ឲ្យឆ្មាអញ្ចឹងវាអាចមានរឿងអញ្ចឹងខ្លះដែរមានរឿងខ្លះទៀតគេដោះស្រាយបានពីផ្លូវពីកាលពីសម្ដេចប្រសង្ឃរាជទៅជួបអ្នកប្រាជ្ញគេនៅបរទេសហ្នឹងមានអ្នកប្រាជ្ញខាងគេនោះជាស្រីទេសម្ដេចប្រសង្ឃរាជជួនណាតណាញោមគេចាប់មន់មួយគេយកកបិតមកភ្ជុំកហើយគេសួរសម្ដេចថាដេចគុណថាកណាហ៊ានអាឬអត់មើលបើអ្នកប្រាជ្ញខ្មែរមែនត្រូវដោះស្រាយឲ្យចេញថាកណាហ៊ានអាឬអត់បើសិនជាយើងថាមិនហ៊ានអាគេអាទៅហើយបើយើងថាគេអាគេអត់អាទៅយើងត្រូវចាញ់គេសម្ដេចជួនណាត់លោកឡើងទៅលើកម្មចដាបានពាក់កដាលលោកងាកមកសួរវិញលោកឈប់ថានាងអានាងថាអាត្មាឡើងឬចុះដល់អញ្ចឹងនឹកឃើញអើមែនហើយអញ្ចឹងមកផ្លែម្នាក់ដូចគ្នាវាអាចពីព្រោះបើមានពាក្យរិះគន់ពីគ្នាមានន័យថាភាគីមាន2ហើយហើយបើភាគីមាន2ប្រកបជាមានបញ្ហានឹងគ្នាភាគីទាំង2ហ្នឹងឧបមាថាបើអាត្មាដោះស្រាយទៅប៉ះលើភាគីខាងនេះភាគីខាងនោះមិននឹងជាគជាអាត្មាមិននឹងគជាពុគ្រូបៃលិនទេហើយបើសិនជាដោះមកភាគីខាងនេះអែបកាន់ខាត់ភាគីខាងនេះខាងនោះមកគឺរិះគន់ណាអញ្ចឹងឧបមាថាអ្នកធ្វើអញ្ចឹងជួនកាលទៅវាសុទ្ធតែត្រូវទាំងអស់ទេអ្នករិះគន់ក៏ត្រូវអ្នកធ្វើក៏ត្រូវក៏ប៉ុន្តែមកពីមិនចោះសំរងគ្នាមកពីចាញ់ប្រជាប្រិយគ្នាមកពីចង់មានមុខមានមាត់រៀងខ្លួនក៏មានដែរអញ្ចឹងជួនកាលធរតែមួយទេអាសត្វចាបវាពីរទុំលើដើមទឹកដោះគោអាចាបមួយនៅពីលើអាចាបមួយនៅពីក្រោមវាងើយមើលទៅស្លឹកទឹកដោះគោវាសួរលើហ្នឹងថាស្លឹកហ្នឹងពណ៌អីហ៎អាលើងាកមកហ្នឹងថាពណ៌ខៀវអាក្រោមថាខុសហើយតាមពិតក្រហមទេអាលើនោះផ្ដាច់ហេខៀវប៉ុន្តែស្លឹកទឹកដោះគោអាខាងលើក្រហមអាខាងលើខៀវខាងក្រោមក្រហមញោមណាវាអញ្ចឹងមែនតាមពិតទៅស្លឹកទឹកដោះគោហ្នឹងវាពណ៌អញ្ចឹងក៏មានដែរតាមពិតវាមានខុសមានត្រូវប៉ុន្តែប្រកាន់រៀងខ្លួនហ៎និយាយពីអ្នកខ្វាក់ទាំង5 6អ្នកទៅស្ទាបតម្រៃទៅដល់លឺថាតម្រៃតម្រៃមិនដឹងអាម៉េចទេអាមួយនោះទៅស្ទាបចំជើងតម្រៃអាយ៉ាឯងស្មាននៅតម្រៃហ្នឹងស្អីតម្រៃដូចជើងកសោផ្ទះអញ្ចឹងតម្រៃអាមួយទៀតទៅស្ទាបចំកតុយហ៊ីតម្រៃដូចអំបោះតម្រៃមួយទៀតទៅស្ទាបចំពោះហើយតម្រៃរៀងកត្រែលត្រែលកប៉ាប៉ាបដូចមេអញ្ចឹងខ្ញុំណាមួយទៀតនោះទៅស្ទាបចំប្រម៉ោយតម្រៃទុនទុនដូចតកៅអញ្ចឹងញ៉ែហើយមួយទៅស្ទាបចំតិចថាតម្រៃរៀងដូចជាងអេហើយគេឲ្យអ្នកខ្វាក់ទាំង5 6អ្នកហ្នឹងមកជំនុំគ្នាមើលណ៎ណាស្គាល់ទេតម្រៃហ្នឹងអាម៉េចអាមួយនោះថាច្បាស់ណាស់ខ្ញុំតម្រៃរៀងដូចជាងកសខ្ញុំណ៎អ្នកទៅស្ទាបទៅចាប់ផ្ទាល់ត្រូវរបស់គេមែនមួយទៅថាខុសហើយមិនមែនទេតម្រៃរៀងដូចជាងអេអាចវិញការទៅស្ទាបចំតិចនោះតម្រៃរៀងដូចជាងអេខ្ញុំបានស្ទាបផ្ទាល់អាមួយថាណែគ្មានត្រូវទេតម្រៃរៀងទុនដូចតកៅអញ្ចឹងមួយថាអត់ត្រូវទាំងអស់តម្រៃរៀងដូចអំបោះអានអ្នកស្ទាបចំកតុយវាថាអញ្ចឹងឧបមាអញ្ចឹងញោមមើលជួនកាលទៅធរប្រពុតមានតែមួយអង្គដោយបុរាណលោកថាធរប្រពុតមានតែមួយអង្គព្រះសង្ឃបួសរៀនមានដោយវត្តសង្ឃខ្លះចេះស្ទើរចាំមិនស្ទាត់ភ្លីភ្លឺសូត្រធ្លាត់មិនត្រង់ផ្លូវគេប្រាប់ថាខុសប្រកាន់ខឹងមិនដឹងថាខ្លួននោះរៀនមិនដល់មិនដែលសួរគេព្រោះមិនឆ្កល់មិនឆ្ងល់សម្គាល់ថាឯងត្រូវមិនដែលខុសអញ្ចឹងបើសិនជាយើងកុំប្រកាន់អញទៅប្រហែលជាអត់មានបញ្ហាទេប៉ុន្តែរឿងសំណួរនេះលើករឿងនិទានប៉ុណ្ណេះហ្នឹងគ្រាន់តែជម្រាបញាតិញោមឲ្យជួយពិចារណាអាត្មាទេតើនឹងដោះស្រាយតាមណាឥឡូវអាត្មាចាប់ផ្ដើមដោះស្រាយហើយញោមណាបើមានបុគ្គលដ៏ប្រសើរបុគ្គលដ៏ល្អគេដឹកនាំធ្វើអំពើល្អហើយឯងទៅប្រឆាំងគេឯងទៅជំទាស់គេប្រៀបដូចទៅនរកលើកយកទៅដាក់ខ្លួនឯងអញ្ចឹងបើគេធ្វើល្អហើយឯងទៅរិះគន់គេឯងទៅថាគេធ្លាក់នរកខ្លួនឯងមិនបាច់ច្រានទេញោមណាអានឹងអញ្ចឹងប៉ុន្តែបើគេធ្វើខុសបើអ្នកដតីនោះធ្វើខុសហើយយើងរិះគន់ទៅអានឹងវាជួនកាលវាក្នុងនៃរិះគន់ស្ថាបនាបើអ្នករិះគន់ដើម្បីស្ថាបនាគោលបំណងនៃអ្នករិះគន់នឹងល្អហើយបើអ្នករិះគន់នឹងគោលបំណងចង់ឲ្យគេដឹងថាអញនេះបានចេះអញនេះបានដឹងកុំតែអញប្រាប់អញ្ចឹងនៅមានអញនៅក្នុងខ្លួនទៀតការរិះគន់នោះអាចទៅជាទំនាស់ធ្វើផលល្អមែនប៉ុន្តែជួនកាលអាចទៅជាទំនាស់បើរិះគន់ដើម្បីស្ថាបនាប្រព្រឹត្តទៅជាបុណ្យបើរិះគន់ដើម្បីយកកតញ្ញូគេឈ្មោះមុខមាត់អានឹងដើម្បីយកមុខយកមាត់ប៉ុន្តែអ្នកធ្វើនឹងប្រយ័ត្នណាញោមឃើញគេកសាងគាត់គេកសាង
ងសាលាគេកសាងពហិយឯងតិរិគុណគេឃើញគេធ្វើកឋិននេះឯងតិរិគុណគេអាត្មាមានលឺខ្លះដែរគេថាពុទ្ធសាសនាមួយឆ្នាំមួយឆ្នាំចំណាយរាប់លានដើម្បីធ្វើកឋិនមានប្រយោជន៍ស្អីអូញោមឲ្យសហគមន៍ធំណាស់ពុទ្ធសាសនាហ្នឹងបើគំតាបានមានកឋិនហ្នឹងស្មាននឹងងាយរៃលុយគេបានរាប់លានណាញោមដល់តែមានកឋិនហ្នឹងបានលុយរាប់លានហើយបើចង់កសាងស្ពានកសាងសាលារៀនបើដើរសុំគេត្រង់ត្រង់មិនងាយទេអីចឹងឯងដោយសារមានកឋិនតែមកប្រើញោមសាលាឆានមួយចង់ហើយក៏មានដែរអីចឹងសហគមន៍ធំណាស់អង្ការពីចំនួនដើមដែលមិនទាន់មានរដ្ឋថាភិបាលជួយកសាងអីការកសាងវត្តអារាមអីសពបែបយ៉ាងកាលពីយើងនៅសង្គ្រាមចម្បាំងអីញោមបើយើងចេញពីវត្តទៅលឿនណាកសាងសាលាកសាងពហិយហើយចឹងការកសាងនោះវាជាកសាងរីកចម្រើនចឹងជួយសហគមន៍យើងមិនគួររិះគន់ទេហើយមានមតិខ្លះរិះគន់រហូតដល់ឃើញប្រសងបួសទៅទៀតឃើញលោកបួសរិះគន់លោកបួសមានបានកអីផងយកមនុស្សប៉ិនប៉ិនណានៃប៉ិនប៉ិនកំឡាំងទៅខ្ជិលចោយកមនុស្សប៉ិនប៉ិនណានៃអត់ជួយធ្វើការកសាងប្រទេសជាតិយកទៅសងំឆានស្រាប់បើញោមរិះគន់អញ្ចឹងញោមគិតពីសកលវិទ្យាល័យនិងមហាវិទ្យាល័យទៅរិះគន់ពួកនោះហើយអាម៉េចក៏មកបើកសកលវិទ្យាល័យមហាវិទ្យាល័យឲ្យមនុស្សរាប់ពាន់រាប់ម៉ឺនអ្នកមកខានធ្វើការអស់អញ្ចឹងឲ្យទៅជួយធ្វើការម៉ែឪនោះមិនឲ្យជួយស្រាប់តែមករៀនមកសងំសុខស្រួលឲ្យម៉ែរត់លុយឲ្យឯងរៀនទៀតសុខស្រួលអញ្ចឹងអាម៉េចក៏មិនទៅរិះគន់ផងថាមិនរិះគន់ទេពីព្រោះគេរៀននឹងដើម្បីសសរទ្រូងប្រទេសជាតិនឹងឲ្យអ្នកបួសនិងអ្នករៀននឹងគឺតែមួយណាញោមដើម្បីជួយជាតិជួយសាសនាដូចគ្នាអាត្មាតាមដឹងលៀងលៀងមកអ្នកស្រុកនឹងសត្វអ្នកបួសច្រើនណាញោមសត្វអ្នកបួសរៀនណាហូចបើអ្នកធ្លាប់បួសធ្លាប់រៀននឹងឲ្យបានធ្វើឲ្យសាសនារុងរឿងរីកចម្រើនធ្វើឲ្យប្រទេសជាតិរីកចម្រើនទៅបានហើយចឹងការរីកគុណអាចការខុសនំទូខ្លួនឯងអាត្មានឹងលើករឿងបន្តិចបន្តួចជូនអ្នកកសាងសំណង់ធំហើយតរិគុណនិយាយពីនន្តយាឧបាសកកសាងសាលាថ្វាយព្រះអង្គនៅព្រៃឥសីបតនមិគទាយវ័នប្រពន្ធនោះមុខមិនរីកទេមិនជ្រះថ្លាជាមួយប្តីមិនជ្រះថ្លាសោះជាតែប្រឆាំងប្តីឲ្យតែប្តីធ្វើបន់ឯងមុខមិនរីកស្រាប់តែឆ្លោះគ្នាលែងគ្នាចាស់ចាស់ក៏គេនិយាយបានគ្នាវិញទៅថ្ងៃមួយនន្តយាឧបាសកនឹងគាត់ស្លាប់ទៅទៅកើតឋានសួគ៌បាទនៅនាងរេវតីជាប្រពន្ធនឹងនឹកថាវាគ្មានបានបនប្រយោជន៍អីជាមួយនឹងអាសាលានោះទៅធ្វើសាលានោះបានការអីទៅរុះយកមកវិញទៅធ្វើអីមិនកើតធ្វើអស់ដុតក៏បានដែរដល់ចឹងទៅឲ្យគេទៅរុះយកមកវិញអស់ស្រាប់តែភិក្ខុសង្ឃមកបិណ្ឌបាតជេរបន្តិចតែហ្មងជេរបន្តិចផ្ដាសាភិក្ខុសង្ឃឲ្យលែងឲ្យលោកមកបិណ្ឌដល់ចឹងទៅញោមអើយនាងនឹងនៅយូរមិនបានប្រមាណចិត្តដល់ថ្ងៃស្លាប់ស្រាប់តែយំពបាលអាណិតនាងនឹងណាស់មកដាស់តឿនទៅគេលោកបានធ្វើបន់នេះបន្តិចបន្តួចបានទៅឋានសួគ៌គេបានមកមនុស្សគេមកនិមិត្តជាភ្នែកស្រស់មកប្រាប់នាងថាណែនាងអា7ថ្ងៃទៀតខ្ញុំនឹងយកនាងទៅនរកហើយណាសេចក្តីស្លាប់របស់នាងនឹងមកដល់ហើយ7ថ្ងៃទៀតនាងនឹងឮគេប្រាប់អញ្ចឹងហើយគួរតែរកប៉ុនរកទៀនមិនគិតគិតតែពីដាំបាយហូបឲ្យឆ្អែតអញមិនជឿទេបាត់ទ្វារផ្ទះដាក់កលឹះចាក់សោដេកសងំនៅក្នុងផ្ទះមិនខ្ចីចាញ់ដល់ថ្ងៃទី7នាងនឹងត្រូវស្លាប់មែនយើងហៅថាខ្យល់ចាប់ឬខ្យល់កអញ្ចឹងចុះប៉ុន្តែបើយើងហៅតាមភាសារឿងនឹងមើលមិនឃើញគឺយំប្របាលមកចាប់យកនាងនឹងទៅហើយទៅនរោរូបរាងកាយនៅដេកស្ដោកប៉ុន្តែគេចាប់នាងទៅបាត់ហ่ะមិនតន់យកទៅនរោយកទៅបរហាញឲ្យប្តីឃើញនៅឋានសួគ៌ក្លែកឃើញប្តីហៅតែមកបងអើយជួយខ្ញុំផងគេចាប់ខ្ញុំទៅនរោឥឡូវហើយបងជួយខ្ញុំផងប្តីថាតែមឹងអបលាពោះពេលហើយនាងខ្ញុំខំដាស់តឿននាងឲ្យខំធ្វើបុណ្យនាងបន្តុចបង្អាក់ប្រឆាំងខ្ញុំខ្ញុំធ្វើសាលាថ្វាយព្រះរួចហើយនាងប្រឆាំងទៅរុះយកសាលានោះមកទៀតនាងបានជេរបន្តិចផ្ដាសាភិក្ខុសង្ឃឥឡូវខ្ញុំមិនអាចជួយនាងបានទេនាងទៅតាមយថាកម្មនាងចោះគេយកទៅកវែងក្នុងនរកប្រងតលសពថ្ងៃមិនទាន់ឡើងមកផងខ្ញុំឃើញដែរមើលនឹងអ្នកបន្តុចអ្នកប្រឆាំងប្តីតែធ្វើបុណ្យឯងប្រឆាំងហាហើយមានម៉ែឪប្រឆាំងនឹងកូនក៏មានដែរកូនធ្វើបុណ្យបច្ច័យ4មួយនោះម៉ែឪប្រឆាំងប្រឆាំងខឹងកូនពេកជេរតែហ្មងអាចជាពោឯងធ្វើនឹងទៅជាភ្លើងអាចជាហាន់ឯងធ្វើទៅជាខ្ទុះឈាមដល់អញ្ចឹងនាងនឹងស្លាប់ទៅកើតជាប្រែតកូនកើតជាទេវតាណាញោមបានជួបប្រកាំងខារេវតៈថែតាស្រើកទឹកពើទៅដល់អូរត់ទឹកអត់ឃើញសោះមកយប់ទល់ភ្លឺដល់អញ្ចឹងទៅព្រលឹមឡើងឃើញលោកកងនៅមាត់ទឹកនឹងក៏ទៅសួរលោកម្ចាស់ខ្ញុំកណាសុំទឹកឆាក់ហូបបន្តិចមកលោកថាចុះទឹកពេញទលេមិនក៏មិនទៅហូបថាខ្ញុំព្រះអង្គលឺទឹកហូបប៉ុន្តែទៅរកមិនឃើញសោះលោកពិចារណាដឹងអូជំទាស់ប្រឆាំងគេធ្វើបនប្រជាមុនឥឡូវកម្មពៀមកកើតប្រែតខ្លួនឯងបានលោកអាណិតជួយសណ្ដោសទៅខ្ញុំឃើញថាមានរឿងច្រើនណាស់ហើយវិនាសក្នុងបច្ចុប្បន្នក៏មានដែរមកខៈមាននប់ប្របួលគ្នានោះប្រហែលជា30នាក់
ើកផ្លូវខ្ញុំ33នាក់លើកផ្លូវមានមេស្រុកជំនាន់នោះគេចង់យកមុខយកមាត់ប៉ុន្តែដល់ឯងនឹងនាំគ្នាធ្វើជួយជាតិហើយនាំបានមុខមាត់ខឹងគេតែបញ្ញុះណែកុំធ្វើទៅរកសាច់ខ្លែមរកអីមកឲ្យយើងខ្លែមមិញទៅគ្រាន់ដើរជាងទៅរកសាច់រកធាតមកអ្នកទាំងអស់គ្នានឹងថាទេខ្ញុំមិនទៅទេខ្ញុំនៅធ្វើផ្លូវដល់ឯងអញ្ចឹងឯណែចង់ឈ្នះយើងហើយចាំមើលណាយើងធ្វើឲ្យឈ្នះទៅទូលស្ដេចព្រះអង្គព្រះអង្គពួកមកក្រុមនោះមានគំនិតធ្វើរដ្ឋប្រហារទម្លាក់ព្រះអង្គហើយបើអញ្ចឹងឯតើព្រះអង្គជួយពួកនឹងប្រងធ្វើរដ្ឋប្រហារនោះគេកំពុងរៀបចំធ្វើផ្លូវមកដើម្បីលើកតបមកវាយយករាជបល្ល័ងព្រះអង្គស្ដេចថាយីមានរឿងដល់ម្លឹងផងអញ្ចឹងណែឯងយកតម្រៃនេះទៅឲ្យព្រិចពួកវាអាតម្រៃនឹងតម្រៃគេកាន់ធរញោមទៅដល់មានតែព្រិចអីទៅឲនលិទ្ធជង្គគ្រប់អ្នកទាំងអស់នឹងបានជ្រាបរឿងដល់ស្ដេចដឹងថាមនុស្សគេធ្វើអំពើល្អសោះឯងជំទាស់គេញោមគេទម្លាក់ឋានៈត្រឹមនឹងលែងបានឡើងធំទៅខ្លាយខ្លួនជាអ្នកវិនិច្ឆ័យហັນហើយខ្លោចសាទីបំផុតទៅនរកប្រែទៅញោមឃើញណែអញ្ចឹងបើគេធ្វើត្រូវហើយកុំជំទាស់អញ្ចឹងគេពជាមុនជាងធ្វើចេដីឲ្យគេឧបមាថាគេកំងញោមនិយាយភាសាយើងថាគេកំងកពស់30ម៉ែត្រឯងនឹងកេងដាក់តែ28ម៉ែត្រទៅវាបានណាដូចពីគេថាភូតនឹងហៅចៅនឹងជាងខ្ញុំណាដាក់តែ28ម៉ែត្រទៅបានមើលពីក្រមទៅប្រាប់គេថា30គេជឿហើយហើយវាកេងយានិញអញ្ចឹងទុកអាលួចកពស់គេនឹងបានអាខ្លួនឯងចង់ឲ្យខ្លីកើតមកខ្លីនឹងមែនខ្ញុំឃើញណាវាអញ្ចឹងដែរតើអញ្ចឹងទេការជំទាស់គេការប្រឆាំងគេបើគេធ្វើត្រូវហើយអានឹងវាបាបខ្លួនឯងហើយបើគេធ្វើមិនត្រឹមត្រូវទេជួយរិះគន់ជួយស្ថាបនាអញ្ចឹងទៅដែរខ្ញុំណាហើយខ្ញុំកណាឆ្លោយនឹងមិនដឹងថាខុសថាត្រូវទេប្រគុណម្ចាស់ហើយគ្រាន់តែលើករឿងរ៉ាវឲ្យញាតិញោមជួយពិចារណាប៉ុណ្ណឹងសូមប្រគុណម្ចាស់ហ្នឹងជួយថែមជួយថយផងសូមជ្រាបសាធុសាធុអនុថេរៈជ្រាបហើយឆ្លោយមកហ្នឹងគឺយកជាតិតឋានកតិសម្រាប់ញាតិញោមពុទ្ធបរិស័ទគោរពបដិបត្តិតាមហើយអញ្ចឹងរឿងអ្នកថានិងរឿងអ្នកធ្វើគឺខុសគ្នាញាតិញោមហើយអញ្ចឹងអាត្មាភាពក៏ឯកភាពតាមចម្លើយរបស់អនុថេហើយមិនយូរឡើយនឹងលើកសំណួរទៅសួរទៀតដែរសួរសំណួរម្ចាស់ដើមទៀនប្រធានដើមបនឲ្យអស់សិនចាំសួរកថាថ្ងៃនេះអញ្ចឹងសំណួរមួយទៀតហៅថាសំណួរទី3សំណួរទី3ម្ចាស់ដើមទៀនប្រធានដើមបនក៏សួរថាបុគ្គលដែលបានលះបង់ជីវភាពជាក្រហមគឺជាអ្នកមិនប្រមាថគឺជាអ្នកមិនមានទ្រព្យសម្បត្តិមិនមានប្រពន្ធកូនហើយបានសាងភ្នោះជាសង្ឃរហូតបានឧបសម្បទាជាភិក្ខុតែបែរជាប្រមូលបពពួករឿងចាស់ចាប់កំហុសកោលទោសភិក្ខុសង្ឃដូចគ្នារហូតឲ្យបាក់បែកសាមគ្គីគ្នាព្រមទាំងមានរឿងប្តឹងផ្ដាល់ជាដើមនឹងតើសំជាភិក្ខុសង្ឃអ្នកត្រត្រងពុទ្ធសាសនាដែរឬទេនុថែហើយយ៉ាងម៉េចដែរចំពោះការបំបែកបំបាក់សង្ឃនឹងចឹងសូមអនុថែនឹងនិមន្តឆ្លើយមកមើលសូមរតនានិមន្តថន្តេថេរៈអត់សំជាសមណៈទេបើមានរឿងដូច្នេះមែនមិនសំជាសមណៈទេណាញោមពីព្រោះព្រះអង្គសំដែងនៅក្នុងអវត្តបាតិមោករួចស្រេចហើយញោមសុទ្ធភាសតោវាទៅដឹងណាអ្នកណាទៅបៀតបៀនទៅរុបគួនរំខានរំគួនដល់អ្នកដតីដែលគេធ្វើអំពើល្អអ្នកនោះមិនសំជាសមណៈមិនសំជាអ្នកបួសឡើយហើយរុបគួនរិះគន់នឹងវានឹងជះបាបកម្មឥទ្ធិពលដោយការបំបែកបំបាក់ប៉ុន្តែការរົບគួនការរិគុណការបំបែកបំបាក់ចាក់ចុចអុចអាលនេះកើតឡើងព្រោះរឿងលៀបសការៈតែរឿងលៀបសការៈលោភលន់ច្រើនក៏នឹងអាចឲ្យកើតទៅជារឿងទំនាស់ទាស់គ្នាទៅជាបំបែកហើយបើសិនជាបំបែកសងអានឹងរឿងធំហើយញោមបំបែកសងអនន្តរយកម្មណាញោមអនន្តរយកម្មបំបែកសងអញ្ចឹងញាតញោមជួយចាំកុំឲ្យរិះគន់ចាក់ចុចអុចអាលបំបែកសងបំបែកសងនឹង4អង្គមកខាង4អង្គមកខាងបើអ្នកសងអ្នកបំបែកនឹងទៀត8អង្គអញ្ចឹងពុទ្ធបរិស័ទហើយបើសិនជាមានរឿងដូច្នោះអានឹងតលជួយរំលឹកជួយដាស់តឿនគ្នាដើម្បីយកធម៌វិន័យជាគោលកុំឲ្យមានការប្តឹងផ្ដាល់ឬក៏ឆ្លោះតោះតវ៉ាអីចឹងតាមពិតទៅរឿងប្តឹងផ្ដាល់ប្រសងមានស្ថាប័នរបស់ប្រសងបើប្រសងធ្វើខុសមានវិន័យធម៌វិន័យធម៌នឹងជាអ្នកកាត់វិន័យរបស់សងលោកនឹងដាក់ទៅតាមទោសអត់មែនរឿងសងយកទៅប្តឹងរឿងអាណាចក្រប្តឹងពុទ្ធចក្ររឿងពុទ្ធចក្រប្តឹងអាណាចក្រទេហើយបើរឿងនឹងវាពាក់ព័ន្ធទៅអាណាចក្រផងពុទ្ធចក្រផងសងកាត់ក្តីហើយនៅមានទោសក្នុងផ្លូវអាណាចក្រទៀតបានគេផ្សတ်ឲ្យប្រគល់ឲ្យទៅខាងអាណាចក្រវាមានរឿងចេះអញ្ចឹងបើមានរឿងផ្សងយើងត្រូវប្តឹងទៅសងដែរពីព្រោះគេចេញពីតកោលហើយគេមកបួសគេមានម៉ែមានឪផ្សេងគ្រូសក្រិចនឹងហើយជាឪពុក
ជាពុកជាបៃតាជាសងខ្ញុំណាជាបៃតារបស់សងហើយអញ្ចឹងយើងប្តឹងផ្ដល់តាមនឹងទៅមានវិន័យធម៌មានអនុគុណមានមេគុណរចនាសម្ព័ន្ធគេមានរួចអស់ហើយរហូតដល់សម្តេចព្រះសង្ឃរាជឯណោះ រឿងញញងនេះវាមានបាបខ្លួនឯងនិយាយពីលោកពីរអង្គនោះពួកម៉ាក់នឹងគ្នាស្និទ្ធស្អិតល្មួតណាស់នៅវត្តមួយនឹងសបោលៀបសការៈ សបោជិងហានវ៉ាន់ជូនស្រាប់តែមានលោកម្អងនោះមកលោកម្អងមកដល់ទៅឃើញលៀបច្រើនទៅនៅទៅគេមិនសូវជ្រះថ្លាងឯងឯងវាគេអត់ស្គាល់ណាខ្ញុំណាគេអត់សូវជ្រះថ្លាហើយអញ្ចឹងទៅពញុះពញុះពញុះលោកទៅនិយាយជាមួយលោកនោះមួយថាណែលោកដឹងណែនោះលោកនោះនិយាយដើមលោកថាអញ្ចឹងទេថាលោកឯងចាស់ហើយអត់ចេះគ្រប់វិន័យអត់អីទេដល់អញ្ចឹងលោកនោះថាយីលោកនោះហ៊ានយាយដើមយើងអញ្ចឹងផងយីនិយាយចឹងដល់លផតពីនឹងទៅទៅនិយាយលោកនោះវិ
តែបញ្ញូសងខាងគ្មានរឿងអីសោះហ្នឹងបញ្ញូចុះបញ្ញូឡើងលោកទាំងពីរអង្គហ្នឹងលែងនៅជាមួយគ្នាហ្មងស្រាប់តែនិមន្តចេញមួយទៅបាត់ទៅលោកនេះនៅតែមកអង្គឯងសបោលៀបសការៈណាស់ហើយចេញទៅហ្នឹងមិនដឹងជាទៅឯណាទៅរាប់ឆ្នាំដល់អាយុ60ញោមបញ្ជន60កើតជាលោកតាទាំងអស់គ្នាថ្ងៃមួយមកជួបគ្នាឃើញលោកធ្លាប់នៅជាមួយអញកាលពីតូចស្រាប់ហើយឈឹងឈឹងបែកគ្នាដូចជាអនុសាវរីយ៍ធ្លាប់សាងមកច្រើនដែរមិនបែកគ្នាអត់ហេតុផលព្រោះអត់បានសួរគ្នាទេគេហៅថាអាខ្ជិលបកកតំណោះអីរៀងខ្លួនចោះចេញពីគ្នាណាញោមស្រាប់មកសួរតែម្ងនេះលោកខឹងកណាហ្នឹងខឹងរឿងអីបានយិនដែរស្ដីរកកណាលោកថាឬលោកនោះមកថ្មីថាលោកឯងខំចេះថាឲ្យកណាចេះលោកថាកញ្ញុំកណាគ្មានទេហើយចេះសួរវិញចុះលោកឯងហ្នឹងមិនក៏អត់ស្ដីរកកណាដែរនោះឬលោកនោះថាលោកឯងថាឲ្យខ្ញុំកណាចេះខំចេះដែរអូតាមពិតអត់មានរឿងសោះស្រាប់តែយករឿងហ្នឹងមកប្រាប់ញាតញោមវិញហ្មងមានឯណាញោមញាតញោមជាពុទ្ធបរិស័ទអត់ជ្រះថ្លាជាមួយលោកឯណោះគេនាំគ្នាប៉ះដេញលោកនោះរត់ប៉ើងស្បង់ចេញពីវត្តបាត់ទៅរហូតធ្វើអំពើបាបកម្មហិនហើយវិនិច្ឆ័យចាក់ភេទហើយត្ររងຕົកតោក្នុងនរកក្នុងប្រែតអស់កាលយូរណាស់ញោមឃើញដែរនឹងមកពីតោបំបែកសងមកពីតោបំបាក់បំបែកណែបានព្រះអង្គទ្រង់សម្ដែងវិជាដកណាសុំបីសัตว์ហងជាប់គ្នាណាញោមដោយសារពាក្យចាក់ចុចអុចអាលទៅជាបែកគ្នាបានមានប្តីប្រពន្ធពីរនាក់នោះឆ្លាញ់គ្នាវិជាតមុននោះហើយសុំប្រាថ្នាថាជាតិក្រោយឲ្យកើតមកម៉ែឪជាមួយគ្នាជាបងប្អូនបកើតនឹងគ្នាហើយបើសិនជាអញ្ចឹងទេឲ្យជាប់ខ្លួនជាប់គ្នាតែម្ងដល់តែគ្នាមានកម្មពីអីនោះអាសេចក្តីប្រាថ្នានឹងវាជាប់កើតជាហងមកហងនឹងពីរភ្លោះប៉ុន្តែជាប់គ្នាព្រោះឆ្លាញ់គ្នាណាស់យោមកឲ្យបានអីមួយម៉ាត់ក៏ចែកគ្នាដែរដេកក៏ជាមួយគ្នាហើយភញាក់ក៏ជាមួយគ្នាធ្វើអីក៏ជាមួយគ្នាដែរឆ្លាញ់គ្នាណាស់ដល់អញ្ចឹងទៅនៅក្នុងព្រៃស្រាប់តែព្រៀនប្រមាញ់មួយក៏លេចឃើញហងនឹងឆ្លាញ់ពេកល្អពេកទៅទូលស្ដាច់ស្ដាច់នឹងក៏ឲ្យគេទៅចាប់ហងនឹងបានមកយកមកនៅក្នុងវាំងដល់អញ្ចឹងស្ដាច់ទៅថាឆ្លាញ់ហងនឹងស្អាតស្អាតអញ្ចឹងបើសិនជាបំបែកបានជាពីរអីណាបំបែកមកខាងឲ្យទៅនៅឯសួនសัตว์មកខាងមកនៅវាំងប៉ុន្តែហងនឹងមិនអាចបែកពីគ្នាបានអញ្ចឹងនឹងធ្វើម៉េចឲ្យបែកគ្នាអាម៉ាត់មួយឆ្លាតស្ដាច់ថាបើអ្នកណាអាចបំបែកបានយើងឲ្យរង្វាន់ទៅច្រើនអាម៉ាត់ឮទៅលៀបសការៈអូទុកឲ្យខ្ញុំទុកឲ្យខ្ញុំអាម៉ាត់យកល្បិចមួយទៅដល់ទឹកខ្សឹបដាក់ទៅជាហងមួយនោះខ្សឹបគ្មានឲ្យចេញពីពាក្យថាម៉េចទេជានិយាយជិះអញ្ចឹងទៅញោមដល់អញ្ចឹងទៅទៅបាត់ទៅអាហងនេះវាសួរមើលគេខ្សឹបណៃថាម៉េចមិញមិនមានថាអីទេមានថាអីទេបើអាចឃើញផ្ទាល់ឲ្យនឹងខ្សឹបមិញនោះថាម៉េចអត់មានថាអីផងលាក់គ្នាដល់ហ៎ស្អែកឡើងមកខ្សឹបអញ្ចឹងទេណាជិះទៅបាត់ទេទៅហើយដល់នោះសួរគេថាម៉េចមិញអត់គេអត់មានថាអីទេស្ដាប់អត់បានមិនដឹងថាពាក្យអីផងគេលាក់ឲ្យលាក់ហើយលាក់ពេកហើយអញ្ចឹងលែងទុកចិត្តណាមនុស្សនេះក៏បត់គេខ្សឹបឃើញផ្ទាល់តែជាប៉ុណ្ណឹងហើយណាហើយវាថាអត់និយាយថាម៉េចបានទៅបាត់ពី3ថ្ងៃមកខ្សឹបអាហងខាងនេះម្ដងមកដល់ដាក់អញ្ចឹងទៅហើយនឹងក៏ស្ដាប់ឯសួរទៀតហ៎សាប់ហើយទៅបាត់ទៅឯនេះឮអញ្ចឹងសួរឯមកគេខ្សឹបឯងថាម៉េចដែរមិញហ្នឹងគេគ្មានថាម៉េចផងនឹងគេថាម៉េចស្ដាប់ពីអត់បានភូតតែមកហ្នឹងប្រកាសជាគេខ្សឹបរឿងអីប៉ុន្តែមិនប្រាប់សាយឡើងមកខ្សឹបទៀតមកដល់អញ្ចឹងឯនំមិនຕົកចិត្តតែមកដឹងរឿងអត់ប្រាប់គ្នាសោះយូយូទៅញោមខឹងគ្នាមែនទែនទាញបដាច់ខ្លួនពីគ្នាទៅហ្មងទាញបដាច់លែងនៅជាមួយគ្នាទៅហ្មងញោមមើលបែកគ្នាបានមែនអាហ្នឹងអារឿងឈិតឈូកញោមណាអត់បានទេអាឈិតឈូកហ្នឹងអត់បានទេញោមហើយអញ្ចឹងតំណោះតោះអីវាមកពីឈិតឈូកអញ្ចឹងដែរតាមការពិតទៅអាត្មាជឿថាអ្នកកសាងក៏ពុទ្ធសាសនាដែរហើយអ្នកដែលជំទាស់ហ្នឹងក៏ពុទ្ធសាសនាដែរប៉ុន្តែមិនទាន់ពិចារណារកហេតុផលឲ្យច្បាស់
มันตอนดังตะคางนาข้อคางนาตรโดยตะเทนหนึ่งใจซอนเนี่ยจังนะโยมชวนการจังนะชวนการเนี่ยคือตามข้อมากรมยังเติ้งเนี่ยตรนั่งดังปนทเวยมันชนะเกี่ยวไอ้เทวดาจะทายข้อโดยใจซอนนั่งสมัยตะกี้ไวเด้อ่ะบ่อยจังเบอร์มาคางตะเทนเมียนมาคางใจซอนเบอร์มาคางใจซอนเมียนมาคางตะเทนไอ้จังโยมเนี่ยได้ก็มาการคางนาคางนาตองสังเกตปีนัดมือปีเรื่องเนี่ยสร้างเนี่ยก่อสร้างสำนองทมทมหนึ่งเนี่ยจมโตหนึ่งเนี่ยผมใบซองไอ้สอบแบบยางนั่งนะโยมนะไอ้จังนั่งสมนูโยมยึดในคางทารถอมฤตกอดบานพญาเมาสู้ไอ้พญากนาฉลอยปนังอ่ะไอ้บนในขวากลาตนาเตเมตานิมนต์พระครูทบงทมอนั่งไปเจนเคลียงทอมาช่วยเยตาพ้องปรากฏมาจ้าจิตตกเคลียงทอนั่งทมเติมทมเติมติดตู้พญากนาช่วยมานเตสมนิมนต์ชีดสาธุสาธุอนุไทยอนุไทยบานมาเจียปีสมนูติบัยเคยทาดำใบจิกาดาเตือนกลางรุมเล็กดอยเย็ดโยมปุตตบรสัตดังอ้อกมอ้อยจะจอยกมอ้อยอ้อยอานกมอ้อยโยมโยมในจีปิเซบัดเพื่ออ้อยประซองนังซองใบบะคเนียตัวใบเย็ดเพื่อบนรบเลียนรบเก่าอย่างนากระด้อยตราดเจ้าในรุ่นสันนโยมแต่หากทานนันตาอะไรยากรรมนั้นเมียนในทับบาปกรรมได้งวนนั้นตราดเจ้าในรุ่นคือเมียนปรามยางตีมุ้ยเมียโตเคียดสำลับมาได้ตีปีเปตโตเคียดสำหรับใบดาสำหรับอบกตีใบอรหันตะเครียดสำหรับเปรอรหันจำนายตีบุญคือสังกะเพเตะบำใบซองจำนายตีปรามนกคือโลหัตปาเตะเพื่อเอาโลหัตเพื่อเอาประพุทธปุปปองเปรอโลหัตนั้นตัวใบจะเพื่อบันยังนากระดอยยมเตยแต่เจ้าในรั้วสันจังเรื่องนั้นใบยังเกิดมันดาวเตยยมเจ้าในรั้วนั้นรั้วจะได้จึงเกินนะยมเกี่ยหันในรั้วมหาวิจัยแต่การนั้นน้องรบเลียนรบแซนชั้นนั้นนะโยมโลนรั้วน้องในกรามโลหะกรมพินรั้วบานในเย่บเรืองโลหะกรมพินรั้วกรอนแต่ตื้อใบเมินชั้นเมาใบเมินชั้นก่อนอัดบาดเตะนะโยมตื้อใบเมินชั้นเงือบไว้ใบเมินชั้นปั้นในรั้วได้ตัวบุ๋มใบซองในกรามในรั้วน้องเดียนจังก็ส่งไปเจาะปราบเหยียดโยมปวดบอดสัตว์ต่างหลายเกิดท่าโดยจองรังเด็กเลยจองทนาเนี่ยเด็กนูสาวสิวปนนาอาบายพมกูคลาดกูระอาเชียงกาได้ยังรังนูตัวตีนอาบายพมเมียนรู้ไอเจียดามไอจังขยมกันนะก็สมเลือกเยอะสมโนติบุญปนสมโนติบุญสรูเลยสมชลายคลุนไอจังเคยท่าปีสมโนมันเนี่ยสมโนติมุ้ยสรูขยมกันนายอตีปีตีใบบ้าประเกินอนุไทยตีบุญสรูขยมกันนายอก็มาจะนายนี่เดามันจะดำบอลสู่บุญสมนุชลอยดำมาอองไอมันกันจังสมนุตีบุญกดสุธาบาปุบอรสัตเนี่ยเมียนตะเทียเจียพลาบานสโลสรูลมูลมาเตะเขียประรบทวีบอลมุยโดยจิตบอลกาพระเรศไม่สามเกจิตดำดำใบก่อสร้างเปรียววิเฮมุยขนองสำหรับตีวัดอารามมุยนุลูกบานประจัยปีจำนวนขนองบอลสำหรับวัดนุเลือกปีจำนวนในตรสถาปนาสามแต่ใบใจจำเลยมุยเพื่อหรือปีเพื่อตีตีกันลายเซนเตียนกดสุธาตากาก่อสร้างได้ตากาใบใจแบบนี้ตรำตรึงตีบ่เขาตาเขาขนองการในนามบ่ในยีตื้อคือกาใบใจนี้แต่ตามอัจฉริยะเนียนโยมอัจฉริยะกันไรนาได้ความคาดคือตรำตรึงให้กดสู้ทับบ่เขาบ่กดทับเขามันเขาเต้เอาแต่ปราบปดบอระสัตถะปัจจัยสอลปันเนยยกตะกอสางในวัดนกปันเนยแต่ปนังบานอ่อนเมียนเขาเอสำรับไอ้สำคัญคือประกาศไอ้ปุตตบรสัตนั้นบานดังต่างอ้อในสำนวนนั้นสรุปเลยคุณยมกันนะชลอยบันนั้นสรุปเลยแล้วส่วนอุทัยเตะตองดาวกับพันมาดองคุณยมกันนะส่วนสำนวนปะบะแต่เตี้ยนอุทัยอ้ออย่างนั้นนะมนมาบีพนมเป็นนั่งเคยท่าจีลานนั่งก่อช่างไงพองไอ้จังก่ออ้อนัดยังไม่ก็ได้มาบีปันชลอยเป็นยังจังส่วนแต่เตี้ยนะคุณยมกันนะส่วนท่าตาบันกับท่านเกทโทแรงดำใบเอาไว้อนุท้ายสมมันเจนมหาตรัตมาเตียดมือสมนิมนต์โยมมาเจ้าสดาปชุบาสำนัวนาปบาอนุท้ายนาสรูลครูนายเอาแต่นาเรียงยับอนุท้ายถึงอ๋อเต้เบอร์สันเชียโยมยึดจิตพุทธบรสัตต่างลายเกี่ยวกับเกณฑ์ไอ้จังได้
បើសិនជាថាគេប្រគេនណារៀងច្រើនច្រើនឯផ្ទេមកណេះអាណាតិចទេទៅនោះអានឹងឲ្យវាសមតាមសំណួរខ្ញុំណាឧបមាថាចង្ហាន់អញ្ចឹងទៅចុះហើយថាដាក់ពីមុខនឹងមកស្ពកអីហ៎ខ្ញុំកណាចង់យកតែអាស្រួលតែមួយចានបានណាតែនេះញ៉ែញ៉ៃចានពេលច្រើនមានលក់មានលបោចអីហ៊ុនទៅនោះអស់ហ៎ប៉ុន្តែអត់អញ្ចឹងទេប្រគុនម្ចាស់នោះបើអាសំណួរពិបាករុញឲ្យខ្ញុំកណាមអីទេចេះតែទ្រាំតស៊ូសិនណាដូចគោអញ្ចឹងញោមអាត្មាបើថាចូលក្នុងនឹមមហាថៃហើយមហាថៃជាតវៃជាអោហើយតែម៉ោគេវៃគេចាក់មកទៀតហើយអញ្ចឹងរឿងកឋិននេះគោលបំណងដែលយើងធ្វើនឹងបើតាមពិតទៅត្រូវសំដែងថ្ងៃហ្នឹងត្រូវសំដែងពីកឋិនណាដោយសារថាសំណួរម្ចាស់បុណ្យចង់ដឹងហ្នឹងឲ្យប្រមាណថ្ងៃទៅហើយសំដែងពីកឋិនហើយដែរបើអញ្ចឹងទេក៏បានជាវេញញែកជូនគាត់ទៅឥឡូវការធ្វើកឋិននេះឈ្មោះថាបំពេញតាមពុទ្ធបំណងជាទានសង្គ្រោះដល់ភិក្ខុសង្ឃជាទានសង្ឃហទានជាសង្ឃទានសង្គ្រោះត្រង់ថាភិក្ខុសង្ឃលោកមានទោសមានអាបត្តិច្រើនបើបានទទួលកឋិនញាតិញោមហើយលោកនឹងរួចខ្លួនអាបត្តិមកសន្ធឹកអាបត្តិតូចតូចហើយលើសពីនឹងទៀតញោមបានជួយការកសាងប្រមូលចិត្តវិការបច្ច័យដោយកម្លាំងសាមគ្គីយកមកកសាងហើយមួយទៀតពុតបំណងព្រះអង្គសរសើរទៀននឹងជាទៀនពិសេសដើម្បីឲ្យភិក្ខុសង្ឃគោរពប្រតិបត្តិវិន័យដោយការឆ្លៀវឆ្លាតតាំងពីក្បួនស្បងស្បែកត្រូវជាពរត្រូវបោកគក់ចលក់ដានដេមអធិដ្ឋានបន្ទុកកម្មប្រើប្រាស់យ៉ាងណាឲ្យភិក្ខុចេះចាំនៅអានិសង្ឃ5ចាំនៅមេត្តា8បលិពុទ្ធ2អនត្តាការៈ24អនត្តាការៈ17និងគោរពនឹងធម៌ទាំង8ប្រការមានការអធិដ្ឋានបន្ទុកកម្មអីសពបែបយ៉ាងអញ្ចឹងទៅដើម្បីឲ្យរឹងវិន័យនឹងឋិតថេរនៅឡើយអញ្ចឹងញោមធ្វើកឋិននឹងឯងឈ្មោះថាជួយពង្រឹងវិន័យជួយឲ្យសាសនារុងរឿងរីកចម្រើនហើយម្យ៉ាងទៀតយើងធ្វើទៅដើម្បីបានបុណ្យកុសលមកយើងនឹងច្រើនណាញោមណាអ្នកធ្វើបុណ្យកឋិនរមែងបានបុណ្យកុសលខ្លួនយើងផងបានបុណ្យកុសលឧទ្ទិសជូនមេត្តាបិតាយើងផងដែរហើយអញ្ចឹងបានជាគេធ្វើបុណ្យកឋិននឹងសូមប្រគុណម្ចាស់និមន្តតទួលសាធុទទួលហើយអនុថែដោយអនុថែបានបញ្ជាក់អញ្ចឹងញាតិញោមពុទ្ធបរិស័ទក៏បានដឹងហើយហើយអញ្ចឹងខ្ញុំកណាឆ្ងល់ទៀតណាថាឆ្ងល់ចំនួនញាតិញោមក៏ថាបានដែរទឹកដីអូជွំនេះមិនដែលបានមកឯមកលើកនេះសំដែងចំនួនកាលដែរមិនបានមកតែមកដល់ញោមខ្ញុំកណាឆ្ងល់អញ្ចឹងតើបុណ្យកឋិននឹងមានប្រភពពីណាមកអនុថែសុំវិសាជនីបុណ្យកឋិននេះហើយក៏បុណ្យកឋិនណាបើបុណ្យកឋិននេះមានប្រភពមកពីប្រទេសអាមេរិកមកពីអូស្ត្រាលីមកពីមោងរុស្ស៊ីនិងមកពីបាត់ដបងជាដើមណាអង្គម្ចាស់សូមជ្រាបអូជ្រាបហើយអនុថែអញ្ចឹងមែនញោមហេមកពីអាត្មាសួរខុសហើយអញ្ចឹងសួរម្ដងទៀតសួរថាពាក្យថាបុណ្យកឋិនហ្នឹងអើដកពាក្យហ្នឹងវិញបុណ្យកឋិនមានប្រភពពីណាមកសូមវិសាជនីមានប្រភពពីព្រះពុទ្ធសាសនាមកសូមនិមន្តទទួលតទួលហើយព្រះពុទ្ធសាសនានឹងសំដែងយ៉ាងណាដែរមូលហេតុដែលនាំឲ្យកើតកឋិនសូមនិមន្តឆ្លើយអនុគ្រោះដល់ភិក្ខុសង្ឃដែលមានការចាំភាសារួចហើយត្រូវធ្វើដំណើរទៅសួរសុខទុក្ខគ្រូឧបជាយាចាជាដើមអញ្ចឹងជារង្វាន់ជាអំណោយដល់ភិក្ខុខំថែរក្សាបប្រតិបត្តិវិន័យថែរក្សាព្រះវិន័យក្នុងរយៈពេលមកវស្សាហ្នឹងអញ្ចឹងទៅបានព្រះអង្គអនុគ្រោះហ្នឹងពីព្រោះរឿងភិក្ខុ30អង្គដែលមកថ្វាយអង្គមព្រះអង្គឲ្យមិនទាន់ចាំភាសាកដាលផ្លូវនោះជាហេតុធ្វើឲ្យព្រះអង្គទ្រង់ពិចារណានឹកឃើញពីប្រពុតពីបុរាណមកផងក៏ព្រះអង្គអនុញ្ញាតកឋិនអញ្ចឹងភិក្ខុសង្ឃក៏ងាយស្រួលក្នុងការនិមន្តទៅណាមកណាមិនបាច់យកស្បង់ស្បែកត្រៃជាពរឲ្យគ្រប់តាមខ្លួនក៏បានហើយម្យ៉ាងអនុគ្រោះដល់ភិក្ខុសង្ឃហ្នឹងឲ្យបានរួចចាកអាបត្តិដតីនោះយ៉ាងច្រើនជាពិសេសអាបត្តិតូចតាចហើយចឹងហើយតាំងពីសម័យព្រះអង្គមានប្រជញ្ញនៅនោះទើបនឹងបួសបានទើបនឹងបានត្រាស់ចំនួន14ព្រះវស្សាពេលនោះបានព្រះអង្គចេញវស្សាទី14ហើយទៅក៏ទ្រង់អនុញ្ញាតកឋិននេះដោយពាក្យថាអនុជានាមិភិក្ខវេវសង្ឃវុទ្ធានង្កថានង្អត្ថរិតំអតតកថានង្វោបញ្ញកបេសន្តិអនាមនចារោអសមាទិនចារោកណភោជនង្យេវតតចៃវរង្យោចតតចៃវរុបាតោសោនេសង្ភវិសតិ
มณีภิกขุทั้งหลายตถาคตอนุญาตឲ្យภิกขุได้จำมาสาปวารณารួចហើយមានសិទ្ធក្រាលក្រងកឋិនបានបើក្រាលក្រងហើយបាននៅអានិសង្ឃទាំង5ប្រការមានអនាមនអាចារ្យដូច្នេះជាដើមក៏បានកើតកឋិនមកពីធ្វើរហូតទល់ថ្ងៃនឹងអញ្ចឹងទៅណាអង្គម្ចាស់សូមជ្រាបសាធុសាធុជ្រាបហើយដឹងហើយប្រភពដែលនាំឲ្យកើតបនកឋិនតាំងពីចំនួនប្រពុតគួងនៅក្នុងវសាទី14ញាតិញោមជួយចាំឲ្យចាំឆ្នាំនឹងចាំដល់ឆ្នាំក្រោយផងហើយចាំឆ្នាំក្រោយចាំដល់ឆ្នាំក្រោយទៀតកុំឲ្យភ្លេចមិនមែនក្នុងមជ្ឈមពោធិកាលទេញោមណាក្នុងបឋមពោធិកាលវសាទី14ដោយអនុថែបានបញ្ជាក់អញ្ចឹងខ្ញុំកណាឆ្ងល់ទៀតណាឆ្ងល់ថាកឋិននឹងតើមានវត្ថុអ្វីខ្លះសូមវិសាជនីកឋិននឹងមានវត្ថុអ្វីខ្លះចុះមិនក៏មិននិមន្តមើលនៅមុខនឹងមានចេកមានខ្នោមានដូងតាំងពីមកដើរបនកឋិនមិនដែលប្រទះបនកឋិនណាចេកលិចក្រែទេអញ្ចឹងទេទៅតែកឋិននេះទេបាំងក្រែទេបាត់តែម្ដងអញ្ចឹងឯងបនកឋិនចង់ដឹងថាមានស្អីខ្លះសូមនិមន្តមើលក្នុងនឹងទៅសូមនិមន្តជ្រាបសាធុជ្រាបហើយមែនអនុថែក៏ទៅសួរមិនក៏អនុថែចេះឆ្លើយហើយឆ្លើយនឹងរេផ្លិចតែហ្មងយំភាសាអង់គ្លេសថារេផ្លិចគឺថាតន់តន់ហ្មងហើយបើអញ្ចឹងខ្ញុំកណាសួរខុសទៀតណាម្ដងហ្នឹងសួរឡើងខុសខ្ញុំកណាសួរថាតើវត្ថុកឋិនសំដៅទៅលើអ្វីសូមវិសាជនីវត្ថុរបស់កឋិនសំដៅទៅលើសម្ពុតតែម្យ៉ាងណាអង្គម្ចាស់សូមជ្រាបសម្ពុតតែម្យ៉ាងសម្ពុតតែម្យ៉ាងនោះសម្ពុតអីព្រោះសម្ពុតវាមានសម្ពុតច្រើនមានសម្ពុតហូលសម្ពុតប្រមួងសម្ពុតរូតសម្ពុតស៊ីបនោះទៀតអញ្ចឹងសម្ពុតអីសូមវិសាជនីមានសម្ពុតស៊ីបសម្ពុតរូតហើយអញ្ចឹងញោមដើរយកសម្ពុតរូតមកធ្វើកឋិនអត់ហើយក៏ធ្លាប់យកសពុតស៊ីបមកធ្វើកឋិនអូលោកក្រាលក្រងសពុតស៊ីបនឹងក្រាលអ្ហ្មិចទេអាត្មាមិនដឹងស្លៀកអ្ហ្មិចដែរទេតាមពិតទៅវត្ថុរបស់កឋិនសំដៅទៅលើសពុតនឹងសពុត3ប្រភេទដែលញោមដែរលឺនេះគេហៅថាស្បង1សង្ឃដី1ជាពរ1ស្បងនឹងប្រដាប់លោកស្លៀកដោយសពុតនឹងញោមស្បងណាហើយចំណែកខាងជីពរនឹងបល័យថាឧត្តរាសង្កៈនឹងសម្រាប់លោកក្រាលក្រងហើយសង្កដីសម្រាប់លោកក្រាលសង្ឃដែលលោកនិយមយកមកដាក់លើស្មាបត់ភ្នត់ភ្នត់នោះនឹងសង្កដីបើសិនជាស្បងនឹងតឹងនឹង2ហាត់ក្តាប់បដ ாய் នឹង5ហាត់ក្តាប់មិនមែន5ហាត់មកគូទេមិននឹងបានបល័យវិណាថាមកគូទេព្រោះបល័យគេថាបញ្ចមុទ្ធិឬមុទ្ធិបញ្ចកោបើយើងប្រែតាមបល័យ5ហាត់ក្តាប់ឯងឯចំណែកជាពរនឹងឯងបដ ாய் 5ហាត់ក្តាប់ទៅតឹង3ហាត់ក្តាប់សង្ខដីបដ ாய் នឹង5ហាត់ក្តាប់ទៅតឹង3ហាត់ក្តាប់ប៉ុន្តែសង្ខដី2ជាន់ជាពរតែមួយជាន់ឯងប៉ុន្តែកាត់ឲ្យដាច់បានដេជាប់វិញត្រឹមត្រូវទៅតាមក្បួនព្រះវិន័យហើយចំណែករបស់របរភ័ព្វភាបណាការអាហារនំចំណីឯងរបស់ទាំងនេះគឺជាបរិខាររបស់កឋិនណែមិនឡើងជាកឋិនដោយសារជែកឬក៏ដោយសារដូងដោយសារខ្នោនោះក៏អត់ទេឡើងជាកឋិនសំដៅទៅលើសម្ពុតតែ3យ៉ាងនោះឲ្យតែត្រឹមត្រូវមួយណាក្រាលក្រងចំមកត្រឹមត្រូវនឹងគឺបានហើយប្រគុណម្ចាស់មើលខ្ញុំកណាឆ្លោយប៉ុណ្ណេះបានពិន្ទុដែរឬក៏យ៉ាងណាសូមនិមន្តជ្រាបសាធុប្រគេនពិន្ទុមកលៀនពិន្ទុអនុថែអនុថែឆ្លោយមកត្រូវហើយប៉ុន្តែមិញនេះអនុថែថា5ហាត់ក្តាប់4ហាត់ក្តាប់ស៊ូហាត់នឹងហាត់ដល់ណាអនុថែដែលយកមកក្រាលហាត់អ្នកលក់ឬក៏ហាត់អ្នកទិញសូមវិសាជនីមែនហាត់អ្នកលក់ហើយក៏មែនហាត់អ្នកទិញដែរហើយលោតែ5ហាត់ក្តាប់គឺលោតែអ្នកលក់ទឿ1ម៉ែត្រ2ទឹកទៅអង្វរហើយវាស់ជាពោឲ្យមួយស្រាប់តែខ្វាច់ខ្វាច់ខ្វាច់ហើយបាត់មកហែកមកលេង1ម៉ែត្រហើយយើងបើគ្នាទៀបចឹងហាត់វាខ្លីតាមដែរមែនទេគឺហាត់អ្នកក្រាលហាត់អ្នកក្រាលក្រងគឺហាត់ពិខុសងអ្នកប្រើអញ្ចឹងពាក្យថា5ហាត់ក្តាប់បដ ாய் ទៅតឹង3ហាត់ក្តាប់នឹងបាននៃតាហាត់នឹងតូចបំផុតខ្នាតនឹងធំជាងនឹងទៅបានកុំឲ្យតែតូចជាងនឹងទៀតបើធំជាងនឹងទៅបានកុំឲ្យតែធំដល់ជាពរព្រះសគតឯណោះញាតញោមជាពុទ្ធបរិស័ទវារីកនឹងវារួមទៅតាមទំហំលោកបើលោកណាមានល្អិតតូចដោយអាត្មាទៅហាត់នឹងវាខ្លីដែរជាពរនឹងក៏វាខ្លីតាមនឹងអញ្ចឹងទៅហើយបើអង្គណារៀងវែងដោយប្រគ្រូប៉ៃលិនអញ្ចឹងទៅជាពរនឹងវែងតាមនឹងអញ្ចឹងទៅដែរទៅ
ตกจีโป้กอดได้นอแซ่บแต่เมนพิวมาเผื่อลงนี้เอาจะโยจีโป้ลงนี้เลือกมันพัดปิดได้โอ้พี่กอดมาแต่มองเด้อจีโป้เวงไอ้จังหัดนั่งอาจริจร่วมแต่ตามโลกเนี่ยปลาจังขนาดนั่งวัวตามหัดเนี่ยปลาปั้นน้ำเหมือนงี้จีข้อที่ก่อนน่ะสำแดงอย่างเงี้ยโยมดังแต่ปั้นดังเตะประครูทบองทมอโอ้ยถ้าเอาเป็นตุ้มเหมือนเลี้ยนขยมกันน้ำมันชื่อเลยตั้งปีเรียนมอมได้ครูน่าเอาเป็นตุ้มเหมือนเลี้ยนเนี่ยไอ้เบอร์เอาดอนมาเลียนจังประหารจิมแมนเด้ขยมกันน้าอดชื่อเต้สมนิมนต์ชีรีสาธุประเกณฑ์บรรทุกมารอยมาดองบานุทายประลองพายจวบอ่ะไอ้จังขยมกันน้าชงอลเด้นะอนุทายทาวัดเท่าระบอกท่านสำดาวแต่เลือดสำปุ๊ดบังใจว่าหนึ่งสังเขตใดขยมกันน้าชงอลเหยียดโยมประกอบจะชงอลได้ตาบังใจว่าหนึ่งสังเขตใดก็ย่อดูทุเรศไม่มันมาจึงกับท่านอนุทายสมวิสาจนีก็ย่อตึกใดปันแตงการตอนการจิตสบองซองเขตใดนั่นก็ย่อตึกเบาย่อตึกเดดานเดให้บานกิบเบาคู่จิลุให้ดอลตะบานมาเกี่ยหายมาเกี่ยโยตะคราวครองนักเกี่ยเช่เบื่อเยื่อตะตามกรรมวิธีนั่งเช่ยิบยมนั่งปิดดามเกี่ยหายตะกะทันตุสังโรบานตะกะนัดมาเพียงนั่งตื้อโยตะปะกินลูกบานน้ำมองจบตำนั่งกะนัดปอซอมตอนจุลุไอ้นั่งกี่ปลายทาสมปุตนั่งไอ้จีกะทันคือกะทันตุสังดอลเลยโลกตะตัวแล้วปิดเข่าซองตะตัวหายจับดามวัวเวงตะเดบบอกกูจุลุไอ้หายคราวครองขนองไงนั่งคืนทะลูกหยาบนะทุบแต่มาไงไอ้หายนะโยมตั้งดานตั้งเดตั้งบอกตั้งกู้ตั้งจุลุ่ยเตี้ยตั้งสุนหาลสุนตอนนะโยมคราลครองไอ้ห้าวก็มาทางไอเรียทางไอสายตอนดาราเงียบโยมเคยหลุมบะเปียใหญ่จังเต้ก่อนนอมคณีกัดเดจิตสบองจิตสบายไอ้ห้าวรูดสระโยมเอาเวประกินประซองนะมังไอ้ประซองสนอกโลกคราลครองจังเต้ไอ้จังยืงบานมายืงนอมนี่เพื่อบอลจังนอมนี่หายโยเต้เวเต้สังกษัตริย์เมียจบแต่ห้าวเต้อันนั้นบาดจำเนื้อมือเลยเต้โยมเนื้อก็เนื้อมันเนื้อก็หายจบทำนั่งอ่ะเดือดตามขนมสุพรรณโลกกระจายกายสมโนเป็นโยลปราบทาเปลวกระทันขนมเวียนนั้นก็เมาจำนายเปลวแวงเปลวกระทันโจตะดอนนำมาสกาสังแคบดอยคล้ายรู้จะมาเตียนสารเพลียมห้อยเวกระทันนังเตอประกาศตะประจำโนจำนายขนมกาโกสร้างประมาณประมาณจบนอมคณีประซองตะตัวดอยตันให้เพียบในเสียมเตอประหูเตวีประจบโยมยางกันจบเพลียมตำนาโยมเนี่ยเตอช่างไงช่างไงอดเมียนแรงเสียได้บ่จองอ่านชมัวบ่จองประกอบประกาศเนี่ยเมียนเสถียรยางนะประกอบประกาศแต่ชมัวเนี่ยทมปีใบบานไอ้ชมัวจานแหวนกอมโยตะประกาศขนมเวฮีประกาศในคางคราอื่นให้ห้าวมุนหนังให้ปีพรูวิริยังเสียดอลกางี้ปีเขาซองที่โยมลูกตาคลานลูกจางโกยัดบานอยู่ตัวมอมตะกิเวกทันชอบตั้งห่อดังประมาณดองไอ้เนาะไอ้เจ้ไอ้จังตั้งวิอาจเมียนปัญหาจานบ้านขนมสะพานโลจ่าเก่าสมนึกเมียนนายนอมจังได้ไอ้จังนั้นปนังบ้านนะขยมกันนะชลอยปนัดให้ปนสมเป็นเจ้าท้าปกุลมาจ่าโฮมาเมากะลาห้อยสมนิมนต์ชีบสาธุมาเมากะลาห้อยดังห้อยปันนันเจสมนูจองกลายมวยเตี้ยนะนุไทยสมมวยเตี้ยเด้โดยขยมกันนาไปเจาะไปคางดามเมาเลิกนั่งสมได้จมนูไงได้มันบานเมาบัวเลิกตีมวยตึกใดสมโลดอนุไทยก็ตีมวยขยมกันนาติดก็ตีมวยปันนันสมนูมวยเตี้ยนั่งสำคัญบ่เหยียดโยมบ่มันในเย่ปีอันอ่ะซองโดยมันใส่ซอมต่อบ่เหยียดโยมกอดเพื่อบอลกับท่านไอ้เจ้าก็สมเอาไปเจาะปีอันอ่ะซองกับท่านนะบ่บานปืนสตาก็สังเกตได้นุไทยสมวิสัยจันนีพันเตเทเรียเนี่ยเพื่อกระทันนั่งรอแมงบานาในซองยางชราอันรอมันอ้อปันรอบสังขารโดยคล้ายเมียนประมุยเมียนประมุยนั่งโดยสามปฏิระบบบอลได้กับปันกิทไทมุยทิศบานเจเฮปิเขาโอปสามปฏิหายอัดเมียนเฮปิเขาหนีเด้เดินเยยตาจองบานบูเจปิเขาการล้างจิตตอนประกดอองนะการจิประตีมวยเนาะเนี่ยเธอกับท่านบานในสวรรณตาคือรูปชอมลมพ่อละอลาแต่จ่าแต่จ้องโผพ้องซอมร่มชอมชายชาติเติร์ดปรุงปริปุนริละอตั้งพร้อมไอตีปีเนาะก็เอาชมุทสรูปตารูปหนึ่งไอ้ก็เวลาอคู่เอาปิดปลรมันมือในจินในชนจานคเนี่ยไอตีใบเนาะก็หาธาสันธานาเนาะโยมนะสันธานตรงตรีละมอมเนาะต่อยก็มันต่อยทมก็มันทมเตี๊บก็มันเตี๊บขั้วก็มันขั้วแวงก็มันแวงคลายมันคลายมันตื้อเป็นมันแวงเป็นจะเวลมอมซอมกูจะตีสลันกูจะตีโจจัดอนาดาโซในจีนนุชนไอ้จำนายตีบุญแต่ขปัญญาวิสารตูเนาะนั่นนั่งไอ้รำแวงเมียนปัญญาทลาปฏิฉับเจฉับจำจะนำฉับบานล้างจีเนียพระฤทธิ์บนดัชนะโยมไอ้จำนายคางตีปราเมนะจักรวัตรี
ជាហោតិអ្នកនឹងឯងរមែងបានកើតឡើងមកជាស្ដេចចក្រពត្តិជាសេដ្ឋីកហបតីកដុំពីប្រធានាធិបតីប្រធានរដ្ឋប្រមុខរដ្ឋរហូតដល់ស្ដេចផែនដីនឹងអានិសង្ឃកឋិនទាំងអ្នកចូលរួមទាំងអ្នកជួយចាត់ចែងទាំងប្រធានម្ចាស់បុណ្យកឋិនដើម្បីកុំឲ្យវាគោកពេកដូចនំបញ្ចុកអញ្ចឹងស្រូបទៅទឹកហើយនឹងសឡថែមលបោជូនញាតញោមបន្តិចនិយាយពីនិទានបន្តិចទៅចុះឲ្យដឹងថាម្ចាស់កឋិននឹងបានបុណ្យអាម៉ាច់អ្នកជួយដឹកនាំដោយលោកតាណែមកជួយដឹកនាំលោកតាលោកយាយជួយចាត់ចែងរៀបចំនឹងបានបុណ្យអាម៉ាច់ហើយអ្នកដែលគ្រាន់តែមកចូលចាប់មគ្គផលបានបុណ្យអាម៉ាច់អ្នកមកជួយហែហោមបានបុណ្យអាម៉ាច់ហើយចុះអ្នករិះគន់គេធ្វើកឋិននោះបានបាបអាម៉ាច់ដែរនោះបាទអញ្ចឹងញោមចាំមើលនិយាយពីព្រះអង្គអនុញ្ញាតកឋិនទៅប្រសិទ្ធិកោសលធ្វើមុនគេរួចទៅពនីរតៈតែក៏ធ្វើដល់ប្រសិទ្ធិកោសលធ្វើនឹងឯងមិនមែនមានតែម្អងហ្នឹងធ្វើគ្រប់តែកន្លែងក៏ប៉ុន្តែដោយសារប្រសិទ្ធិកោសលនៅចិត្តព្រះជាងគេគេក៏រាប់យកមុនទៅព្រះអង្គសឹកសំដែងថាអានិសង្ឃកឋិននឹងច្រើនណាស់កាលព្រះអង្គកើតជាអ្នកកំសត់រស់ស៊ីចិញ្ចឹមម៉ែឪនោះគាត់នឹងជួយដឹកនាំគេផងបានបន់អានិសង្ឃច្រើនព្រះអង្គថាប៉ុណ្្នឹងក៏ឈប់ភិក្ខុសង្ឃក៏រតនីបបិទ្ធព្រះអង្គដោយចម្រើនកាលនោះព្រះអង្គដឹកនាំគេនោះយ៉ាងម៉េចខ្លះបានព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធជាបរមគ្រូនឹងឯងព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គទ្រង់សម្ដែងថាកាលនោះព្រះអង្គចាប់ជាតិកំណើតកើតជាអ្នករស់ស៊ីកំសត់ទុរគតហើយទៅចាំស្រែឲ្យកដុំពីរម្នាក់ដល់តែថ្ងៃមួយឃើញកដុំពីរមានទ្រព្យច្រើនហើយមិនដែលធ្វើបុណ្យក៏ចេះទៅបញ្ញុះថាលោកនាយហើយលោកនាយអ្នកធ្វើអ្នកមានទ្រព្យសម្បត្តិដូចលោកនាយអញ្ចឹងស្លាប់ចោលទ្រព្យសម្បត្តិណាលោកនាយទោះបីមានប្រមាណក៏ដោយបើមិនបានធ្វើប៉ុនទេពេលយើងស្លាប់ទៅចោលទ្រព្យសម្បត្តិទៅទេមួយថ្ងៃមួយថ្ងៃរស់បានតបាយមួយឆ្អែតហើយសម្រាប់តែមលក់តែប៉ុណ្្នឹងរងចាំមួយថ្ងៃស្លាប់ទាំងអស់តែគ្នាហ្នឹងដល់អញ្ចឹងឯងតែបានធ្វើប៉ុនស្លាប់ចោលទាំងអស់ហ្នឹងក៏ដំពីនឹងថាអើមែនវិញមិនដែលបានធ្វើប៉ុននេះបើអញ្ចឹងគិតដល់ធ្វើប៉ុនណាធ្វើប៉ុនអីអូលោកនាយឲ្យដើនឹងកឋិនលោកនាយធ្វើកឋិនហ្នឹងអើកឋិនក៏ធ្វើដែរក៏ធ្វើកឋិនទៅនឹកឃើញពួកម៉ាក់បើអញ្ចឹងទៅហៅប្រាប់ពួកម៉ាក់ឲ្យចូលរួមផងខែងលោកគ្នាបានប៉ុនដែរញោមណាអ្នកធ្វើប៉ុនមិនហៅគេសោះកើតឡើងវាខុសញាតបានទ្រព្យសម្បត្តិទេហើយបើហៅគេច្រើនពេកមិនចេញលុយខ្លួនឯងកើតឡើងវាសបោញាតប៉ុន្តែមិនទៅមានទ្រព្យដល់អញ្ចឹងទៅញោមឲ្យស្រាប់តែពេលនោះទៅហៅពួកម៉ាក់នោះមានពួកម៉ាក់4នាក់ម្នាក់នោះជាងធ្វើអទេសម្នាក់ទៀតជាងកោម្នាក់ទៀតព្រៀនប្រម៉ាញ់ម្នាក់ទៀតអ្នកនេសាទជាងធ្វើអទេសមួយអ្នកនេសាទមួយព្រៀនប្រម៉ាញ់មួយថាអញជឿទេកឋិនស្អីទេធ្វើនាំទៅអស់លុយអញមិនបាច់ធ្វើបុណ្យអីទេអញជឿទេមិនចូលរួមជាមួយទេហើយទៅប្រាប់ជាងកៅអើយសម្លាញ់ឯងគ្នាប្រាប់ប៉ុនកឋិនផងអូយសម្លាញ់គ្នាលឺគេថាប៉ុនកឋិននឹងបានអានិសង្ឃច្រើនណាស់ប៉ុន្តែអត់មានលុយចូលទេសមអនុមោទនាផងណាអើបើចឹងក៏បានដែរទទួលយកសាធុចែកប៉ុនឲ្យអីដល់ឲ្យហែកឋិនយកទៅថ្វាយព្រះអង្គរួចស្រេចថ្វាយភិក្ខុសង្ឃទៅមានប្រពុតជាប្រធានរួចស្រេចម្ចាស់កឋិនចូលទៅចិត្តព្រះអង្គសួរបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គដឹកនាំតែខ្ញុំព្រះអង្គជាម្ចាស់កឋិនចឹងបានអានិសង្ឃឲ្យម៉េចទៅព្រះអង្គទ្រង់សម្ដែងនឹងប្រសម្មាសម្ពុទ្ធបតមុតរៈណាញោមទ្រង់សម្ដែងទៅយេជនីសុខមិច្ចន្តាតត្វានកតិណជ័យវរង្គទេពេទុក្ខាប្រមុនចន្តុភូទ្វាទេវេសុមនុស្សេសុនរកាទីណាំងជាយន្តិដូច្នេះជាដើមទៅថាណានាប្រាថ្នាសេចក្តីសុខឲ្យសម្ពុទ្ធកឋិននឹងឯងមិនទៅនរកមិនទៅប្រែតអស់កាលយូរបានកើតក្នុងឋានសួគ៌ទាំង6ជាន់ត្រឡប់ពីសួគ៌វិញមកចុះជាមនុស្សគេឲ្យកើតទៅតកូល2ទេគឺតកូលស្ដេចនិងតកូលព្រាហ្មណ៍បានន័យថាតកូលអ្នកមាននិងតកូលអ្នកប្រាជ្ញហើយគេបាត់តកូលថោកទាបមិនឲ្យទៅទេមានយសៈមានអានិសង្ឃមានទ្រព្យសម្បត្តិច្រើនមិនខ្វះមិនកលាស់ចំណេះវិជ្ជាខ្ពង់ខ្ពស់រូបឆោមលោមពណ៌ស្អាតបើជុំត្រេកអជ្រះថ្លាណាញោមឲ្យត្រេកអស្រាប់តែពពុទ្ធិស័តគាត់នឹងដឹកនាំគេទៅខ្សឹបថ្វាយគុំព្រះអង្គព្រះអង្គឲ្យខ្ញុំព្រះអង្គគ្មានអីទេគាត់នឹងជួយចាត់ចែងដឹកនាំគេទេសូមឲ្យខ្ញុំព្រះអង្គត្រាស់ជាពុទ្ធម្ងព្រះអង្គថាអឺសេចក្តីប្រាថ្នាហ្នឹងនឹងបានសម្រេចដល់អញ្ចឹងទៅញោមចេញផុតពីនឹងមកនិយាយពីគីរ៉ូស៊ីមានបានរៀងខ្លួនដល់ពេលស្លាប់ទៅជាមើលកម្មពិចារចែងយ៉ាងណាម្ចាស់កឋិនស្លាប់ទៅកើតជាទេវបុត្រអ្នកជួយដឹកនាំគេស្លាប់ទៅកើតជាទេវបុត្ររីឯជាងអទេសស្លាប់ចោលគ្រឿងអទេសគ្រឿងឈើនឹងទៅទៅកើតជាសត្វខ្លានៅក្នុងព្រៃចាំចាប់មនុស្សសត្វទីជាអាហាររីឯជាងអ្នកព្រៀននេសាទស្លាប់ទៅកើតជាខ្មោចព្រៃបិសាចទៅនៅក្នុងព្រៃឯចំណែកខាងព្រៀនប្រម៉ាញ់សត្វស្លាប់ទៅកើតជាសត្វតសេះកេះដាំតសេះដេកលើតសៀភ្នំឯណោះហើយដល់អញ្ចឹងទៅជាងកោឯនេះស្លាប់មកកើតជាមនុស្សកូនអ្នកចំនួនម្នាក់មានទ្រព្យសម្បត្តិច្រើនណាស់រស់ស៊ីមានបានណាស់ប៉ុន្តែសបល់ខ្មៅងីងណាញោមក
ประดมปีในเนี่ยจุ่มนุ้ยนั่งอ่ะก่อนอาณาโมทเนียกับท่านเกตายมกันได้ก่อนอาณาโมทเนียกับท่านเกตได้เคยหนักบานการบัญชีมนุษย์ให้โกนเนี่ยจุ่มนุ้ยให้มีตรอบสมบัติจานไอ้ไปโพดิสัตช่วยดักนอมเกพร้อมช่วยหายกับท่านเตยเตี้ยช่วยจัดใจที่เคยจัดการจิตเตปบดดอลจังอ่ะโยมอ้อยกิจวิบลการจิตมนุษย์ร้อนไอ้จัดการสัตย์ได้โยมสอบจัดตายหรืออ้อนดอลจังก็สลับตายมีเนี่ยจองชนีนี้ให้โยมเรื่องนั้นในขนมนกโนปิดดามมีโกนเศรษฐีมุ้ยมีโกนกับมมสะอาดนะដល់កូនកំមសាតពេលចឹងទៅណានាមកតដឹងក៏មិនអោយដែរដល់ឡើតដឹងមិនអោយដឹងមិនអោយអាសេដ្ឋីខ្មៅនឹងទៅតដឹងសាកមើលហេតុតែមនុស្សធ្លាប់អនុមោទនាកថាខ្ញុំមាននិស័យគេលើកអោយរៀបការរួចស្រេចបានជាសេដ្ឋីទៅអាសេដ្ឋីកូនគេសង្ហាសង្ហានោះគឺចំណែនតែចំណែនលើរឿងមិនចឹងណាចុងឈ្នាននេះខ្ញុំណានឹកឃើញតែមកយីអញនេះស្អាតសង្អីសង្ហាសង្អីមិនលើកកូនអោយទៅលើកកូនអោយអាខ្មៅកញ្ញានឹងមានពិសេសអីជាងអញទៅបញ្ញុះបំបាច់បំបាក់វាអីបានប្រពលបាក់ពួកទៅទៅបញ្ញុះសេដ្ឋីលោកឯងតិចគេចាប់ដាក់គុកហើយលោកឯងដឹងណាណែកូនលោកឯងចោលប្លន់គេទេណាគេកំពុងតាមរកចាប់តែគេដឹងថាលោកឯងឲ្យកូនអញ្ចឹងគេមកចាប់ទាំងលោកឯងដាក់គុកហ្នឹងគេថាសុំកលុំគ្នាទ្រព្យសម្បត្តិវានឹងប្លន់គេទេសេដ្ឋីលឺអញ្ចឹងភ័យតែហ្មងហោលោកកំភ័យចាំខ្ញុំជួយណាខ្ញុំចាត់ការឲ្យទ្រព្យសម្បត្តិដល់លោកទាំងអស់បំបត្តិផោះតាំងឲ្យបានដល់អញ្ចឹងពួកហ្នឹងសេដ្ឋីយល់ព្រមចាប់កូននឹងទៅរស់ខ្ញុំយកទៅបោះចោលក្នុងព្រៃប្រោះចោលឲ្យស្លាប់ក្នុងព្រៃមនុស្សអ្នកធ្វើកថាញោមឲ្យទៅណាមកជាហ៊ានទេវតាតាមមើលព្រៀតអត់មានអត់បាយទេទេវតាការពារឲ្យនិមិត្តជាវិមាននាំចូលទៅវិមានឲ្យសួរថាណែសម្លាញ់ខ្ញុំតាមជួយណែឯងថែអាសាណែឯងឲ្យណែឯងរកស៊ីមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណឹងឲ្យណែឯងខ្វះហើយបានមករកខ្ញុំទៀតឯណោះថាអត់ទេមិនខ្វះទេលោកគេចាប់ខ្ញុំខ្ញុំប្រោះចោលតាទេវតាដឹងថាអូគេចង់ឈ្នះនេះណែឯងណែឯងដឹងណែគេកថាតិចទេគេអត់បានធ្វើកថាណែគេបនតិចជាងណែឯងទេណែឯងមានបនច្រើនអញ្ចឹងគេឈ្នះនេះណែឯងមិនបានទេខ្ញុំណាស់អ្នកកថាតិចកុំទៅឈ្នះនេះអ្នកកថាច្រើនឯងបនតិចជាងគេទៅឈ្នះនេះទៅព្យាបាទពិតជាបតិចបដាសាដាក់ទំនាយគេអូដូចបាញ់កាមបជ្រះខ្យល់អញ្ចឹងត្រូវលើខ្លួនឯងវិញណាញោមអញ្ចឹងគាត់នឹងដល់អញ្ចឹងទេវតានឹងថាអាចាំខ្ញុំជួយនៅក្នុងព្រៃនេះមានថ្នាំទឹកនេះជារិទ្ធិរបស់ទេវតាកាចថ្នាំទឹកនឹងយកមកឲ្យថាណែអាមេឃនេះណាហូបទៅមានរូបស្អាតណាណែហូបទៅអាមេឃនេះណាហូបទៅជាជំងឺអាមេឃនេះណាហូបទៅបានកាត់ជាស្ដាច់មេឃនេះណាហូបទៅកាត់ជាសត្វកុកថាអញ្ចឹងនៅនឹងកាច់អាមេឃស្អាតនឹងឲ្យហូបហូបទៅញោមស្រាប់តែរូបពណ៌នឹងស្អាតដល់ឲ្យស្អាតកាច់អាមេឃមួយនោះដែលកាត់ជាសត្វកុកក៏យកមកឲ្យឯហ្នឹងបានអាមេឃកាន់កាត់ជាសត្វកុកអញ្ចឹងទៅស្រាប់តែទេវតានឹងកដៀតយកមកទាំងយប់មកដាក់ដល់វិមានដល់ឲ្យទៅដល់វិមានទៅទៅបើកគោះទ្វារប្រពន្ធចេញមកអត់ស្គាល់ថាអ្នកឯងទៅណាមកណាថាខ្ញុំនឹងប្តីនេះប្តីមកហើយមែនទេប្តីខ្ញុំអាក្រក់ណាមិនមែនមុខស្អាតចឹងទេអីណៃស្អាតយ៉ាងហ្នឹងមែនប្តីខ្ញុំទេកុំចង់មកប្រឡំខ្ញុំបកែកគ្នាប៉ណ្ណាំងគ្នាមកយប់នឹងយប់ទាល់តែភ្លឺគ្មានបានចូលបន្ទប់ឯងប្រពន្ធមើលអត់ស្គាល់ស្រាប់តែភ្លឺច្បាស់បានដឹងថាអូយប្តីមែនលោកកោអីក៏ស្អាតម្លេះផ្អើលមនុស្សមកមើលគឹកទៅមកគេមកមើលតាំងពីលោកសេដ្ឋីស្អាតមែននោះអាអ្នកចាប់គេទៅបលែងក៏មកលោកមើលដែរស្រាប់តែទៅលួងសួរហ្មងថាណែកាលខ្ញុំចាប់ណែទៅណែខ្មៅឥឡូវមកវិញស្អាតណែធ្វើម៉េចសម្លាញ់យុយឃ្លានពេកតែកាច់មែកឈើស៊ីទៅវាចំអាមែកឈើថ្នាំបានវាស្អាតណាស់អុយមានថ្នាំបកែអញ្ចឹងផងមានដោយអាថ្នាំនឹងមកខ្លះហ្នឹងមានតែទួចដែរនេះគាត់តែប៉ុណ្ណឹងយកទៅដើមគ្នាមកអត់ខ្ញុំមកម៉ាត់ឲ្យខ្ញុំមកម៉ាត់ទៅដើមគ្នាមកម៉ាត់ម្នាក់មកម៉ាត់ម្នាក់សេដ្ឋីស្ទុះមកគេដែរសុំមកម៉ាត់ដែរបានតែឃ្លានទៅចង់ស្អាតម៉ាច់ទុកយូរដាក់ក្នុងមាត់តាពីគ្រប់លើទៅឯងទៅល្អស្រាប់តែក្តៅពោះឆាងចាំទៅស្គីបតិចលំមតិចស្គីបតិចលំមតិចប្រត់លុនលំមិចលំមលំមិចលំមយកមកចេញរោមចេញកតុយមកទៅមកលោតព្រៀងពេញនឹងទៅមកការជាស្វាទាំងអស់បានបរោះនឹងងើបឈរឡើងទៅមកថាអ្នកទាំងអស់គ្នាមើលណែអ្នកឈ្នះនេះគេណែអ្នកចង់ធ្វើបាគេឃើញទេឯងបានធ្វើកថានេះមកចង់ឈ្នះនេះគេវាអញ្ចឹងណាញោមបរោះថាអ្នកទាំងឡាយចាប់ស្វានឹងទៅប្រឡែងក្នុងព្រៃមហាវត្តចាប់វាទៅប្រឡែងទល់ឲ្យសពថ្ងៃញោមកាត់ជាពុំស្វាអត់បានមកមនុស្សវិញទេបជាតិនឹងចង់ឈ្នះនេះគេធ្វើកថាហើយចឹងអ្នកជួយហែអ្នកជួយហោមសត្វតបានប៉ុណ្ណាញោមណាអ្នកចូលសាក់ដក1តណ្ណបាលញោមចាំស្មៅឲ្យគេគ្រាន់តែលក់សពុតកញ្ចាមួយតិចចេះមកចូលជាពរគេបានជាសិទ្ធិក្នុងបច្ចុប្បន្នហ្នឹងហើយស្ដាច់មកអង្គនោះគ្រាន់តែយកភ្លុកតម្រៃមកដុំមកចូលគេធ្វើអំពងដាក់មកជុលក៏បានកាត់ជាស្ដាច់អញ្ចឹងអ្នកចូលគេនេះអនុមោទនាអ្នកជួយហែហោមសត្វតបានប៉ុណ្ណាណានិសងទាំងអស់រាប់មិនអស់ទេប្រគុណម្ចាស់សំដែងប៉ុណ្ណេះហើយសង្ឃឹមថាប្រគុណម្ចាស់លែងសួរប៉ុន្តែក៏មិនខ្លាចដែរបើនិមន្តសួរចោះសួរមកសរីសួរហើយឆ្លើយខ្លួនព្រះអង្គវិញផងខ្ញុំកណាសូមចប់សូមនិមន្តជ្រាប
សាធុជ្រាបហើយចប់ហើយហើយក៏លែងសួរដែរប៉ិនសូមឱកាសអានសប្បុរសជនដែលមានសទ្ធាជ្រះថ្លាបូជាពធទេសនាដូចជាការសនំពររបស់ម្ចាស់ដើមទានប្រធានដើមបុណ្យអ្នកបូជាពធទេសនាហ្នឹងមានច្រើនអញ្ចឹងអាត្មាសូមអានទាំងអស់តែម្ដងចូលក្នុងកាមេរ៉ាដើម្បីកុំឲ្យបាត់ពុទ្ធបរិស័ទដែលបូជាព្រះធម្មវិសេសទេសនានៅសហរដ្ឋអាមេរិកកាណាដានិងអូស្ត្រាលីមួយលោកចិនតុងបេងនិងអ្នកស្រីចិនប៉ាច់202ដុល្លារពីលោកចឹមសុនហេងនិងអ្នកស្រីប៉ុកណារ៉ាត់100ដុល្លារ3អ្នកស្រីច័ន្ទសំណាង100ដុល្លារ4លោកសាមិននិងអ្នកស្រីសមន់ជួន60ដុល្លារ5អ្នកស្រីខៀវរតបេងនិងនាងសរិនមណ្ឌល50ដុល្លារ6លោកពុំរ៉េតនិងអ្នកស្រីតនឌៀប50ដុល្លារ7លោកទេពពុំនិងអ្នកស្រីចិនកៅ50ដុល្លារ8លោកយាយយ៉ែមជាវ40ដុល្លារ9លោកប៊ុនធឿននិងអ្នកស្រីយឿនពេជ្រ26ដុល្លារ10លោកយាយសុកផន20ដុល្លារ11លោកជុងវិននិងអ្នកស្រីនឹងយ៉ង20ដុល្លារ12លោកឡុងនិងអ្នកស្រីសេរីលិន20ដុល្លារ13លោកយាយជូប៉ាក់20ដុល្លារ14លោកខុតពិសិដ្ឋនិងអ្នកស្រីអឹមឡុន20ដុល្លារ15លោកខិនសុកនិងអ្នកស្រីខិនស៊ីនួន20ដុល្លារ16លោកយាយយ៉ែមជា20ដុល្លារ17អ្នកស្រីសយសមន20ដុល្លារ18អ្នកស្រីសយសមន20ដុល្លារ19លោកយាយអាំខៀង20ដុល្លារ20អ្នកស្រីផនវៀន20ដុល្លារ21ម៉ៃសម្បត្តិនិងម៉ៃអូ20ដុល្លារ22លោកតាអនវឿននិងភរិយាហងច័ន10ដុល្លារ23អ្នកស្រីហោអូនព្រមទាំងបុត្រ10ដុល្លារ24ឧបាសិកាទេពច័ន្ទឈឿននិងកូនចៅ10ដុល្លារ25ឧបាសិកាប៉ាល់ប៊ុនធឿននិងអ្នកស្រីអឹមសុន10ដុល្លារ26ឧបាសិកាប៊ុនរឿងនិងកូនចៅ10ដុល្លារ27ឧបាសិកាអៀងបូរ៉េត10ដុល្លារ28ឧបាសិកាសោមរឿម10ដុល្លារ29ឧបាសិកាតិនលួន10ដុល្លារ30ឧបាសិកាពឿបសត10ដុល្លារ31បាសិកាហុងសុខុម10ដុល្លារ32អ្នកស្រីទេពលៃហៀង10ដុល្លារ33អ្នកស្រីទេពតាំងអៀន10ដុល្លារ34ឧបាសិការស់ហ៊ុន10ដុល្លារ35ឧបាសិកាអ៊ីមអ៊ុត10ដុល្លារ36រិទ្ធនិងសុខា10ដុល្លារ37អ៊ំយ៉ានិងកូនចៅ10ដុល្លារ38បាសិកាច័ន្ទប៊ុនច័ន្ទប៊ុន10ដុល្លារ39ឧបាសកផាន់ប៊ុន10ដុល្លារ40លោកយាយឈឹម10ដុល្លារ41លោកយាយឈិន6ដុល្លារ42អ្នកស្រីសំអល់និងតាគៀន6ដុល្លារ43អ្នកស្រីហងរ៉េនព្រមទាំងបុត្រ4ដុល្លារ44វ៉ាន់ច័ន្ទថាភរិយាយីសៀប40ដុល្លារ45លោកអ៊ុំសៅហេងនិងកូនប្រុស20ដុល្លារ46នួនវណ្ណីនិងកូននួនម៉ៃខល20ដុល្លារ47ផុនសុផាត10ដុល្លារ48សួនយ៉ានិងកូន10ដុល្លារ49ឈិនព្រំភរិយាពេលហននិងកូន20ដុល្លារ50លោកតារស់យ៉នកូនស្រីរស់សារ៉ាស់មនីនិងកូនចៅ40ដុល្លារ51អ្នកស្រីវ៉ាអ្នកស្រីរ៉ាន់អិននិងកូនអ្នកស្រីវ៉ាន់អិននិងកូន10ដុល្លារ52លោកកនសារ៉េភរិយាសេងរតនី50ដុល្លារ53លោកយាយកែមៅ10ដុល្លារ54លោកចឹមសរឿននិងអ្នកស្រីសុកជា20ដុល្លារ55អ្នកស្រីសសននិងលោកវងវ៉ាន់ព្រមទាំងបុត្រប្អូនសសុខុនព្រមទាំងបុត្រ80ដុល្លារ56លោកប្រាជួននិងអ្នកស្រីឈៀងឈីព្រមទាំងបុត្រ40ដុល្លារ57អ្នកស្រីជាសវុនហៅរ៉ាន់ព្រមទាំងបុត្រ10ដុល្លារ
58លោកយាយប៊ុនរឿន10ដុល្លារ59លោកតាហែមយូននិងលោកយាយម៉ៅង៉ែត20ដុល្លារ60អ្នកស្រីហួតកំហេនិងលោកសែមពុកងាន10ដុល្លារ61លោកឈុនហុងនិងភរិយា10ដុល្លារ62អ្នកស្រីចែតកំអងព្រមទាំងបុត្រ20ដុល្លារ63អ្នកស្រីដុលសំណាងព្រមទាំងបុត្រ20ដុល្លារ64នាងស៊ីណាតពុកព្រមទាំងបុត្រ20ដុល្លារ65ឧបាសិកាតាន់ទានិងអ្នកស្រីហូជីវប៉ៃ10ដុល្លារ66លោកកងគូនិងអ្នកស្រីជុំគឿន40ដុល្លារ67លោកតាដាវកឹងនិងលោកយាយម៉ៃវង20ដុល្លារ68លោកតាវងនិងយាយវ៉នព្រមទាំងកូន20ដុល្លារ69លោកហេងខននិងអ្នកស្រីឃីវអឿន20ដុល្លារ70លោកយាយយ៉ាញ់ធីអុកនិងកូនថាច់សម្បូរ20ដុល្លារ71អ្នកស្រីផិនលៀង6ដុល្លារ72លោកយាយញៀនឈឿមនិងលោកតាប៉ុកធឿន10ដុល្លារនាងច័ន្ទប៉ែតនិងភរិយាស៊ីនួន30ដុល្លារលោកយាយចឹមប៊ុនឆេងនិងលោកតាអាត់ជួប20ដុល្លារលោកឈុនជៀមនិងអ្នកស្រីអួចសួយ20ដុល្លារលោកយាយឯកកឹមឈុននិងលោកតាកុងឌួង20ដុល្លារលោកយាយខំខឿនចូលកសាងទូទៅ20ដុល្លារលោកសរឿននិងអ្នកស្រីសុកជា10ដុល្លារលោកយាយសេកសាយនិងលោកតាអ៊ូផន10ដុល្លារនាងសុះណៃ10ដុល្លារក្តាប់ប៉ែត10ដុល្លារលោកជុំសុខុននិងអ្នកស្រីជុំសារ៉េត50ដុល្លារលោកខុតពិសិដ្ឋនិងអ្នកស្រីអឹមឡន70ដុល្លារលោកកឹមឈៀនអ្នកស្រីណរិនសំ40ដុល្លារសរុបបច្ច័យទេសនាទាំងអស់2020ដុល្លារបងចឹងក៏សូមចម្រើនពរប៉ុណ្ណេះបានញាតិញោមពុទ្ធបរិស័ទទាំងអស់ជ្រាបក៏សូមពោសាធវោហៃសាទុសបរោញោមញាតពុទ្ធបរិស័ទទាំងឡាយនិគមវចនៈធម៌ដែលអង្គខ្ញុំកណាថ្មភាពទាំងពីរអង្គបានសម្ដែងថ្លែងមកជាបែបបច្ឆាវិសច្ចនីមកប៉ុណ្ណេះក៏សំលមមនឹងកាលវេលាក៏ប៉ុន្តែមុននឹងបញ្ចប់ក៏សូមប្រម៉ែប្រមូលប្រមុំផ្ដុំនៅកងការមហាកុសលនេះឧទ្ទិសប្រគេនចំពោះអតីតប្រជើអតិកាវត្តគ្រប់ចំនួនជន់ថ្នាក់និងឧទ្ទិសកុសលជូនដល់ពុទ្ធបការីជនគ្រប់ចំនួនជន់ថ្នាក់ខ្មោចមុនខ្មោចក្រោយ100ជន់1000តម្រួតតាទួតយាយទួតតាលួតយាយលួតតាលាយាយលាព្រមទាំងសូមប្រសិទ្ធិពរជ័យសិរីបវរមហាប្រសើរដល់ម្ចាស់ដើមទានប្រធានដើមបុណ្យនិងញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមបុណ្យចាត់ចែងខ្នះខ្នែងក្នុងកម្មពិធីបុណ្យនេះក្តីនិងប្រគេនពរដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គជាពិសេសប្រគុណម្ចាស់ព្រះបិតាសង្ឃវត្តគិរីបុប្ផារតនារាមហៅវត្តអូជាំនេះសូមឲ្យបានពើពះជួបប្រទះនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសម្រាប់សម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានបើមានបំណងបងប្រាថ្នាយ៉ាងណាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាអាយ៉ាងសង្ខេបេនសម្មត្តានិដ្ឋិតាឫបទធរទេសនាដែលបានសម្ដែងថ្លែងមកជាបែបបច្ឆាវិសច្ចនានេះក៏សន្មតតែចប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំង